ឯងនៅអាមេរិកកាំងឲ្យឯងទៅស្រោចទឹកចាវត្តស្រុកនេះសិតតែប្រមមកឲ្យទៅស្រោចទឹកមានកន្លែងណាស្រោចបើសិតតែប្រមមកចង់អត់សើចអូខេអើយឥឡូវចូលសាច់គ្រឿងអើមកច្រើនតិចមកច្រើនតិចវើយចាយើងចូលសាច់គ្រឿងហើយចាឯងកុំអាតន់ទៅណាឯងកុំអាតន់ទៅណាខ្ញុំសូមចូលសាច់គ្រឿងប្រោយទៅសៀអាច្រើនមកថ្ងៃនេះពុំបានមកខេទេគឺតាមិនបើកកាយរឿងតសាយទេសមមិនបើកអស់លេងហើយអឺអោវាដឹងតែសអខ្មៅអាណាវាអាក្រក់បើប៉ុណ្ណានោះចាម៉ារីដាពួកក្រុមស្កាយយូរវាផ្សាយវាចេញមកចេញទៅអឺល្អមើលដែរតាចាំភាសាវាទុកតែវិជីទឹកចាំងឲ្យចាំភាសាវាទុកអចាឥឡូវចូលសាច់រឿងយើងបណ្ដោយជាដំបងខ្ញុំកណាខ្ញុំសូមថ្លែងអង្គមបដិជ្ជគុណនិងខ្ញុំក៏សូមជម្រាបសួរដល់បងប្អូនខ្មែរទាំងអស់គ្នាចាខែ10ថ្ងៃទី14 2019នៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកកំសួរចាកបាគេប្រាប់ហើយណាចា9វិច្ឆិកាខ្មែរឆ្នាំពួកឧទាមងាយដោយបកចេកមួយម៉ាត់នេះយ៉ាងខ្លី9វិច្ឆិកាខ្មែរអឺឈ្នះពួកឧទាមងាយដោយបកចេកតែបងងាក់មកពាកហ្នឹងគឺថាឈ្នះវាដោយបកចេកអញ្ចឹងចាបើកបងកញ្ចក់ Take your way to the street ដេកឲ្យដក clear ចា give a freedom បកបែរខ្មែរម្ដងយើងត្រូវប្រើសំឡេងទៀមទៀននៅលើផ្លូវឲ្យសេរីភាពមកឲ្យសេរីភាពមកឲ្យសេរីភាពយើងវិញមកឲ្យសេរីភាពយើងវិញមកនេះថ្ងៃនេះមានការងារធ្វើច្រើនណាស់ណាចាចាំតិចទៀតណាមានការងារធ្វើច្រើនណាបងអូនខ្មែរចាមិនងើបទៅលងមូលទេណាអូខេនេះថ្ងៃអឺយើងត្រូវប្រើសំឡេងអត់ទេអានឹងហើយណាចាឧទាមុនសានទៅតាក់តងប្រទេសធំធំណូទៅឧទាមុនសានមិនទៅតាក់តងប្រទេសធំធំបែរទៅតាក់តងប្រទេសសង្គមនិយមតូចតូចដូចឡាវវិញអាចេកូនោះវាតូចតូចដូចឡាវហ្នឹងចាអឺប្រទេសចេកូប្រទេសចេកូមាន GDP តែ 5.ក្រោមប្រទេសខ្មែរមានដល់តែ 7.អើយឡើងចូលសាច់រឿងទៅសាយនោះអូយសាច់រឿងពូហើយបងអូនមើលទៅសាយទេអើឡើងចង់ចូលសាច់រឿងទៅសាយនេះចូលអាកន្លែងនេះវិញចូលអាកន្លែងនេះវិញបងអូនអូខេចូលសាច់រឿងទៅសាយឡើងអូមើលបងអើកុំអត់ទៅប៉ុន្តែជាដំបូងនេះខ្ញុំក៏សូមជម្រាបអញ្ជើញបងប្អូនខ្មែរទាំងអស់ចាសូមអញ្ជើញចូលរួមនៅថ្ងៃទី19នេះថ្ងៃសៅរ៍វេលាម៉ោង1ដល់ម៉ោង4រសៀលនៅអត្រា13:26អ៊ីអាណាហែមស្ទ្រីតចាគឺនិយាយចំគឺនៅផាក Marketer Park ចានៅទល់មុខរេស្តូរ៉ង់ឋានសួគ៌ចាគឺរេស្តូរ៉ង់ផារ៉ាដាយហ្នឹងចាយើងប្រារព្ធពិធីខួបលើកទី28នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីចាសូមអញ្ជើញបងប្អូនចូលរួមឲ្យបានច្រើនចារឿងនេះមិនមែនជារឿងបាក់ទេណាគឺជារឿងទឹកដីរបស់យើងទាំងអស់គ្នាអញ្ចឹងសូមបងប្អូនខ្មែរទាំងអស់ចាគឺយើងត្រូវតែចូលរួមការពារជាតិមួយនេះឲ្យបានចានេះគឺជាផ្លូវចុងក្រោយហើយហើមចុងក្រោយហីបើខ្មែរយើងមិនអាចយក23ដុល្លារឲ្យខ្ទរន្ទឺពេញពិភពលោកទេចាពួកអាក្បត់ជាតិវាគិតថា23ដុល្លារបកប់ងាប់បាត់ដូច្នេះយើងត្រូវតែស្រែក23ដុល្លារឲ្យវារន្ទឺខ្ទរពេញពិភពលោកតែម្ដងចាខ្ញុំសង្ឃឹមតាបងប្អូនក៏ដូចនាងខ្ញុំពួកយើងខំប្រឹងរាល់ថ្ងៃនេះគឺដើម្បីតែស្រុកទេដើម្បីតែអនាគតដើម្បីតែដីមកដុំចុងក្រោយនេះបងប្អូនក៏ដឹងដែរចាយូនវាកំពុងតែរៀបចំលេបត្របាក់ទាំងរស់ចាទាំងយើងនៅភ្នែករស់តែម្ដងចាអញ្ចឹងមិនមានអីតទៀតទេសូមអញ្ជើញបងប្អូនចូលរួមឲ្យបានច្រើនណាបងប្អូនចាហើយក៏មិនមែនថាចូលរួមនឹងមិនមានអីទេគឺមានទឹកមានអាហារអីផ្សេងផ្សេងទទួលបងប្អូនដែរចាពួកយើងជាគណៈកម្មការទៅបីហត់នៅប៉ុណ្ណាក៏ដោយចាឲ្យតែគឺបងប្អូនចូលរួមយើងក៏សប្បាយចិត្តពីព្រោះបើពួកយើងគណៈកម្មការតស៊ូម្នាក់ឯងក៏បានប្រយោជន៍ដែរចាតើតើមានការចូលរួមពីបងប្អូនណាឥឡូវសូមចូលរឿងតសាទៅកុំឲ្យខាត់ពេលមែនទេបងប្អូនអូតសាឡូវតសាឡូវតសាឡូវចូលតសាតិចអីគេចូលផេកតសាក៏ថាវិញវីរៈអឺសម្ដេចហ៊ុនសែនអញ្ជើញជួបពិភាក្សាជាមួយប្រធានប្រតិភិននៃសាធារណរដ្ឋឆែកសាធារណរដ្ឋឆែកសាសង្គមនិយមឆែកសង្គមនិយមឆែកអើយល្អសើចចាំមើលចូលកន្លែងនេះមួយទៀតសិនចាំមើលចូលកន្លែងថាតសាយនេះបានពពាក្សារឿងអីមែននេះបងប្អូនខ្ញុំបានផុសខ្លាណា
xin nghe cho bảo hôm nay bọn quá đó lâu xong à lâu xong tạ cái lại video môi sân á mày bà đạo rồi về đây bong bồn ôi ta xài ra ta xài hòa ngay bỏ trà bà tê thông thông ta vô bà tê tao à lâu cho sạch rương á miền mốc á ta xài miền mốc á ថ្ងៃនេះបានបន្តពីបានធ្វើសន្និសីទសារព័ត៌មានរួមជាមួយនឹងអាយដាមនាយករដ្ឋមន្ត្រីឆេកលូឆាយសម្តេចអគ្គមហាសេនាបតីនាយជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានបន្តជួបជុំគ្នាសាការងារជាមួយអាយដាមចារូសឡេវគូបារ៉ាប្រធានប្រសិទ្ធិនៃសាធារណរដ្ឋឆេកដែលជំនួបនេះត្រូវបានធ្វើឡើងនៅវិមានប្រសិទ្ធិនៃទីក្រុងប្រាក់ប្រទេសឆេក នៅក្នុងជំនុំនោះអាយដាមចាស់រ៉ូស្លេវគូបារ៉ាបានមានប្រសាសន៍ជម្រាបជូនសម្តេចនាយោនាយករដ្ឋមន្ត្រីថារដ្ឋសភានៃសាធារណរដ្ឋឆែកគឺជាស្ថាប័ននីតិបញ្ញត្តិនៃសាធារណរដ្ឋឆែកដែលត្រូវបានបែងចែកជាពីរថ្នាក់គឺមួយសភាជាន់ខ្ពស់ហៅថាប្រសិទ្ធិនិងពីរសភាជាន់ទាបគឺរដ្ឋសភា អាចារ្យបានមានប្រសាសន៍បន្តថាប្រសិទ្ធិត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1961ដែលត្រូវបានជ្រើសរើសតាមរយៈការបោះឆ្នោតចំនួន2ជុំពោលគឺប្រសិនបើគ្មានបេក្ខជនណាទទួលបានសម្លេងគាំទ្រភាគច្រើននៅក្នុងជុំទី1នោះទេបេក្ខជនដែលមានការគាំទ្រច្រើនជាងគេ2រូបនឹងត្រូវបានបោះឆ្នោតជ្រើសរើសក្នុងជុំទី2 នៅក្នុងកិច្ចសន្ទនាគ្នានោះផងដែរភាគីទាំងពីរបានស្នើឲ្យមានការផ្លាស់ប្តូរនៅទស្សនៈកិច្ចកម្រិតគណៈកម្មាធិការជំនាញរវាងប្រសិទ្ធភាពនៃប្រទេសទាំងពីរមានមុខការសាធារណជនមានមុខការចិត្តសាស្ត្រក្នុងក្របខ័ណ្ឌសហគមន៍អន្តរជាតិIPU និងវិទ្យាការផ្សេងៗទៀតមេដឹកនាំនៃទាំងពីរក៏បានធ្វើការពិភាក្សាគ្នាផងដែរតេតិនតិននិងស្ថាប័នរដ្ឋសភានៃប្រទេសទាំងពីរ តាមរយៈការស្នើបង្កើតឲ្យមានក្រុមមិត្តភាពរដ្ឋសភាកម្ពុជាឆែកក្នុងនោះក៏មានការស្នើឲ្យមានការផ្លាស់ប្តូរនៅទស្សនៈកិច្ចប្រតិបត្តិការជំនាញនិងកម្រិតក្របខ័ណ្ឌអគ្គលេខាធិការដ្ឋាភិបាលរដ្ឋសភានៃប្រទេសកម្ពុជាអាប់មានមកអាប់ទេតំតំបានឲ្យមកអញតអាប់ទេតតតគណៈកម្មការអឺរ៉ុបធ្វើយ៉ាងណាប្រព្រឹត្តទៅជាពិសេស លើផ្នែកតំណែងតំណងជាមួយបណ្ដាប្រទេសទាំងអស់ឲ្យបានស្មើសិទ្ធិនិងស្មើភាពដោយបងប្អូនមើលអូនឡាយលើមកតលេខបាត់ដៃសម្រាប់ដល់គុណយ៉ាងជ្រាលជ្រៅចំពោះឋានៈដឹកនាំប្រសិទ្ធិរដ្ឋាភិបាលជំនួយនៃសាធារណរដ្ឋឥឡូវយើងនិយាយប៉ុណ្ណេះអាប់តេឆេកនឹងមានប្រទេសតូចតូចដល់ចឹង GDP វាទៀបជាងយើងដល់វាតសាញ់គាត់ថាគាត់បានប្រាំបិលចុចអានោះគេថាចេះតសាញ់ទៅ ទៅប៉ាដាក់ទៅប៉ាន់ជក់មាត់មកតសែងគេទៅចាតសែងក៏ចង់បោកយើងគ្រប់គ្នាថាចាគឺនេះថាឆែកហ្នឹងក៏នៅខាងប៉ែកនៃអឺរ៉ុបដែរដល់ចឹងក៏មកប្រាប់យើងថាអ្នកណាថាខ្មែរគាត់រាប់អានៅលើពិភពលោកគេរាប់អានគ្រប់គ្នាគឺមានអាឆែកកោស្លូវ៉ាគីហុងគ្រីដល់ទៅចាប៉ុន្តែពេលទៅដល់ដែរក៏អាឆែកកោគេថាចា จุหมดอาศัยในอาเชโกให้จุหมดมุนเยอะไหมในตัดสะสานระบายเยอะกันนะอันนี้จุหมดมุนเยอะเตี้ยบ่าวโอนซาอันนี้เกิดตัดสายตัดตายปานอันจะจุกมาวะปะกองมาวะเต่าปานมองตัดสายไปได้ในจะอาเชโกไปติดได้ซาอันนั้นไปตาอ๋อมาวะใบจวนมาวะใบจวนซาอาปะกองมาวะปะกองมาว อ้อตาสานตาสานชกเบาเกตเตอร์ปะอันมาโปรมาอาเชโกสโลวาคีจีดีพีเวียเตียบจึงขมายอาโนลึกตะไปตาสานตึ้งน้ำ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 น้
អើបើយោអើបើយោផាន់អញទៅវើយផាន់អញទៅវើយចាអានេះចង់ជក់មាត់ផាន់អញហ្មងបងប្អូនចាអើយខ្ញុំចង់មើលបោកម៉ែបោកហ្មងបងប្អូននេះមានមុខណាមានមុខណាអានោះកំពុងជក់វត្ត
ងានោះវិញជក់មាត់ណាបងប្អូនចាវិញជក់មាត់ហ្មងអាចេះក៏វិញជក់មាត់វាបងខរដែរចាអានោះវាខរដែរណោះចាបើនិយាយចឹងអាចេះកោស្លោវ៉ាគីហ្នឹងវាមិនមែនជាប្រទេសសេរីលទ្ធិប្រជាតបតៃចំទួយចាវាដូចជាពួកសូសាលីស៊ីមចឹងចាកុំមុនីមិនតិចទៅសេរីមិនតិចទៅចាវាដូចរបបសង្គមនិយមចឹងចាបបប្រែមកថាស្តៀងស្រៀងយើងហ្នឹងសូសាលីស៊ីមគេថាមួយថ្ងៃទៅឈួតនឹងកុំមុនីទៅមួយថ្ងៃឈួតនឹងយួនទៅចាវាមិនមែនជាសេរីសុទ្ធទេវាខរលហាហ្នឹងពុតថោអំសានអំតោស៊ីរបៀបរៀបហ្នឹងខ្មែរយើងថាអញងាប់ឥឡូវហើយអញងាប់ឥឡូវតែសែនអញរងថ្ងៃនេះណាថតសម្បត្តិនៅលើតែសែនទាំងអស់លះអានោះយកតានោះជក់មាត់អានោះជក់មាត់អើយសើចងរឹងពោះមួយថ្ងៃនេះចាឥឡូវចូលសាច់រឿងមួយទៀតសិនអឺស្លាប់គ្មានបានមួយម៉ាត់អាស្លាប់គេបងម៉ាត់តែយើងមើលទៅមិនបានមួយម៉ាត់ទេមើលទៅអានោះវាជក់មាត់យកបាត់ហើយបងប្អូនគិតមិនទៅចា6វិជ្ជាបើសិនតែយើងបើសិនជារឿងទាំងអស់គ្នាមិនងើបទេអានោះជក់មាត់យកតអស់អានោះជក់មាត់យកទាំងអស់អើយចង់អាសើចមានណាតអត់ចាមានណាតអត់ចាបើហត់ទេឯងមកប្រាប់ខ្ញុំតិចខ្ញុំឲ្យពីសាម្ដងខ្ញុំឲ្យពីសាម្ដងពួកអាកុំនេះវារត់រោតាកុំនេះគ្នាវាចាំមើលមានមកការតសាយកថាអញមានមកការនេះចាំមើលកន្លែងណាគាត់អញញ៉ាំចុះខ្ញុំរកកន្លែងតសាយក្នុងនោះក៏មានការការឲ្យមានក្រុមមិត្តភក្តិ IPU ពីអុយអំសែនមានមុខអំមានមុខអំមានមុខមែនទេអំសែនអាបោកអាបោកចាអើមានមុខមួយថ្ងៃមិនបានទេនិយាយប្រឹកធ្លាក់ដល់ដីចាបងបងគិតមើលមកប្រទេសយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីចាយើងមានសមត្ថភាពគ្រប់គ្រាន់យុរ៉ុប28ប្រទេសសុទ្ធតែប្រទេសធំធំចានៅក្នុងប្រទេសយុរ៉ុបហ្នឹងគឺធំធំមែនទែនចាគឺឲ្យ EBA យើងហ្វ្រីមួយឆ្នាំ700លានដុល្លារចាអាមេរិកកាំងពិភពលោកទាំងមូលគេទទួលស្គាល់ថាមេអំណាចពិភពលោកទាំងអស់ចាគេឲ្យ GSP គេមិនដើមចង់គឺជួយធនធានមនុស្សគ្រប់បែបយ៉ាងចាអាឧទានអូទៀមធនថោកអូទៀមទុនថោកអូទៀមវាមានច្រើនអាអូទៀមខ្លះវាធនថ្លៃតែអូទៀមនេះធនថោកចាបានតែខ្ញុំថាអូទៀមទុនថោកចាដូចជាអាវ៉ានីសូឡាវាបានវាធនថ្លៃចាដូចជាប្រទេសនៅភូមិវាធនថ្លៃចាវាធ្វើអូទៀមមែនប៉ុន្តែវាការពារទឹកដីរបស់វាចានេះអូទៀមធនថោកចាបានតែខ្ញុំថាធនថោកចាគឺថារាល់ថ្ងៃនេះវាធ្លាក់ថ្លៃដល់ដីអញ្ចឹងចាអាប្រទេសធំធំគេឲ្យមុខវាតយោឯងវាបែកតយោអាសង្រាមយមរាទេចាថ្ងៃមុនខ្មែរសោះសង្រាមចាប់បាននោះចាហើយបើចោទថាអាមេរិកសង្រាមកាណាដាហីអាមេរិកកាណាដាណាទៅលុកឲ្យខ្មែរភ្លើសុតចេះនឹងខ្មែរមានរោងចក្រធ្វើសង្រាមណែបងប្អូនសង្រាមចាប់បានគេថាសង្រាមអាមេរិកសម្រាប់កាណាដាអាមេរិកកាំងមិនចេះតែយកសង្រាមឲ្យគេទៅវើយហ្នឹងហើយប្រទេសអាមេរិកកាំងគេមានរោងចក្រចម្រិតចម្រាំងទឹកស្អុយទឹកល្អទឹកអីគេចម្រិតតចេញទៅល្អវិញអ្នកណាគេទៅយកចម្រាំទៅចេះនៅស្រុកខ្មែរមរតាម៉ាស៊ីនឈើចាក់ថ្មិញមិនបានផងហ្នឹងចាចោតនោះម៉ែអាចោតហ្មងបោកនោះម៉ែអាបោកហ្មងហ្នឹងហើយសង្ស័យតែមិនសង្រាមសិតទៅយកមកសក់កំភ្លើងចាដូចខ្ញុំនិយាយថ្ងៃមុនចឹងចោតសម្រាប់ក្រុងព្រះហាសុទ្ធតែរៀបចំកំភ្លើងហ្នឹងបដូររលំរដ្ឋាភិបាលបើសម្ដេចក្រុងព្រះជានាយករដ្ឋមន្ត្រីហេតុអីក៏ចាំបាច់លាក់បោកប្រាស់ធៀបប៉ាត់ណាបងប្អូនក៏ដឹងហើយអាភុនភីបើវាចេះតែមកនិយាយទៅវាថាមានតប5000អ្នកនៅតាំងកសាំងស្អីតាំងកប៉ាត់នៅក្នុងតាំងកសាំងហ្នឹងចាអាអីគេខៅតំបន់ទីប្រមាណហ្នឹងសុទ្ធតែប្រជាជនគេគេស្រាវជ្រាវថានៅប្រជាជនហ្នឹងវាទៅយកមកពីឆ្វាយរៀងក៏ហកគេថាមកធ្វើកម្មកធ្វើរោងចក្រអីចឹងចាគ្នាក៏ខំមកទៅសាវាបោកឋានពួកហ្នឹងសុទ្ធតែតបខ្មែរក្រហមឲ្យអាភុនភីបនិយាយហ៎អាហ្នឹងបានខ្ញុំថាអាភុនភីគាត់និយាយសមមិញខ្ញុំថាអាហ្នឹងកពើស៊ីប៉ិនគេថាមិញកពើស៊ីទេគឺតាសែនឲ្យគេធ្វើឡានបុកវាងាប់ចាចាភុនភីគឺងាប់នឹងឡានបុកណែសំណងទីប្រមាណខ្ញុំភ្លេចឲ្យចាអញ្ចឹងមកថាហេតុអីមកវាសន្លប់អាភុនភីធម្មតាទេបើទុកអាភុនភីបន្តិចទៀតវាបែកការចារឿងនៃសម្ដេចក្រុងព្រះរៀបចំមិនមែនជាការពិតទេចាសម្ដេចក្រុងព្រះគ្មានតបណាយកមកអានៅមិនពេញទេចាគឺអត់មានទេសំបីតែសម្ដេចក្រុងព្រះនៅក្នុងអាកន្លែងគាត់នៅខ្លួនឯងហ្នឹងក៏មាន20ទៅ30នាក់ទេវាអាក្រក់ចឹងអាហ្នឹងចាវាបោកប្រាស់គ្រប់បែបយ៉ាងចាគំនិតអាក្រក់ហ្មងចាដល់ពេលរួចទៅវាខែកបែកការវាបានសម្រេចវាឲ្យអាភុនភីបនិយាយសារព័ត៌មានចប់ទៅសន្តិសុខខ្សែចប់មានអីចាធ្វើស៊ីអាភុនភីបចាគេមកប្រាប់ខ្ញុំច្បាស់ហើយអាភុនភីបគឺឡានកិនងាប់
นี่ยอันนั้นฮูซี่โจมาประกาศว่ากันงอบจังอาเซียนอาเซียนนี่นะกี่นี่จังรับอาเซียนอาเซียนนี่ประเทศนะពេលថាអាស៊ានគេមិនសដៅឬកុំមុននេះឬក៏ស្រីទេពីព្រោះអាចិនក៏វានៅក្នុងអាស៊ានអាយ៉ងក៏វានៅអាស៊ានអាស៊ានបានន័យថាវាប្លុកអាស៊ីរបស់យើងលេងគេលងើអញ្ចឹងមិនព្រមទៅរៀនសិននេះអ่ะបយលក៏បយលតាអាណិតគ្នាព្រោះគ្នាមិនយល់អាចាញ់មកតសែនខ្ញុំមិនតោះខ្ញុំក៏មិនបាត់ប្លុកដែរពីថាអាស៊ានហ្នឹងក៏វានៅក្នុងជុំវិញអាស៊ីប៉ុន្តែអំណាចដែលធំបំផុតមិនមែនអាស៊ានទេគឺយូរ៉ុបទូអាមេរិកតែច្រឡំតាមអំណាចអាស៊ានតោមចាអាស៊ានគ្មានសក្តានុពលអស់ចាទេចាគឺអាមេរិកកាំងគឺបាក់ខាងអឺរ៉ុបទេខ្ញុំប្រាប់ទៅអាហ្នឹងមិនសក្តានុពលធំជាងអាស៊ាននោះចាអាស៊ានគ្រាន់តែយើងចង់ជាសម្ព័ន្ធមិត្តនៅក្នុងអាស៊ានដូចជំនាន់មុនវាមាន5ប្រទេសតែក្រុមប្រទេសក៏គេកានឡើងកានឡើងប៉ុន្តែត្រូវគោរពសិទ្ធិសេរីភាពនៅក្នុងអាស៊ីមិនមែនដូចខ្លួនឯងចឹងទេចាអាស៊ានត្រូវគោរពសិទ្ធិមនុស្សដែរណាចាដូចយូនចឹងមិនយល់ EBA ក៏ត្រូវតែគោរពសិទ្ធិមនុស្សដែរចាមិនមែនគឺចេះតែឲ្យអ្នកឯងទេចាអញ្ចឹងចូលសាច់រឿងសិនអានេះបោកមួយសិនចូលសាច់រឿងអាបោកមួយនេះសិនឥឡូវខ្ញុំសូមចូលសាច់រឿងអាបោកបងបងគិតទៅមើលឥឡូវយើងចូលអាសាច់រឿងវិញនេះកន្លែងនិយាយវិញខ្ញុំផុសវិញស្រួលមើលគេទៅតំណាក់តំណងរឿងអីបងប្អូនគេទៅតំណាក់តំណងទី1អនុសារណៈគេទៅចោះអនុសារណៈយកយល់គ្នាពីកិច្ចសហប្រតិបត្តិការរវាងក្រសួងសុខាភិបាលកម្ពុជានិងទីភ្នាក់ងារអនុវត្តគម្រោងសុខាភិបាលឆែកចាខ្ញុំសួរប្រទេសខ្មែរហ្នឹងសុខាភិបាលហ្នឹងគឺគេថាស្មាតោសចោលលុយហ្មងហើយទៅចោលអត់អត់អីអនុសារណៈអានោះទេងាប់អស់ទៅមកប្រទេសអានោះថាងាប់ងាប់តែអានោះក្រជាងយើងទៀតចាអាឆែកសេកូឆ្លោះមកគេអានោះក្រជាងយើងទៀត GDP វាតែ5ទេលះហាមចាខ្មែរយើង GDP 17លះហាមបបិនហ្នឹងឯងលះហាមចូលលះហាមខ្មែរថាអញអត់លិតទេម្ដងនេះអោធម្មតាលះហាមចូលលះហាមវាទៅជាស្អីទៅបងប្អូនខ្ញុំមិនចេះបកប្រែទេលះហាមទៅលះហាមចាចេះតែសារថាអីថានឹងមួយម៉ាត់កំហុយអាមួយណានៅវិតាអញ្ចឹងចាឆេកូស្លូវ៉ាគីគុយបាហុងគ្រីអត់ចម្លែកទេព្រោះគាត់បានរួមចំណាយជាមួយនឹងយួនវៃកម្ពុជានៅឆ្នាំ70និង80និយាយត្រូវនិយាយត្រូវចាប៉ុន្តែរាល់ថ្ងៃទោះបីអាឆេកូអាហុងគ្រីហ្នឹងវានៅក្នុងសហព័ន្ធវាមុនវាជាសមាជិកនៃសហព័ន្ធសូវៀតចាវាបែកមែនប៉ុន្តែវាក៏មិនទេនតន់ទៅសេរីដែរវានៅរបៀបថារបបសង្គមនិយមដូចជារបៀបហៅថាសូសាលីសឹមអញ្ចឹងចាវាមិនទាន់ទៅជាសេរីទេបើនិយាយចំអា2 3ប្រទេសនោះវាក្រលហានហ្នឹងហើយចាំមកខ្ញុំសួរថាបើយើងក្រសួងសុខាភិបាលយើងដូចជាពេទ្យចិនទៅងាប់បាត់ចានោះទៅងាប់បាត់អាទៅងាប់ទល់ងាប់បានអីរស់ហន់ទៅងាប់បានអីងាប់យើងវាក្រប៉ុណ្ណឹងទៅងាប់ហីអានោះទៅងាប់ទៀតអេឡរ៉ែតាងាប់ទល់ងាប់មិនដឹងនិយាយបានចេញអីទេបងប្អូនចាអូយគេទៅចូលគ្នាក្រសួងសុខាភិបាលតសែនហើយសួយសាច់ងាប់ទី2ជាមើលទី2សិនអនុសារណៈនៃការយកយល់គ្នារវាងពាណិជ្ជកម្មកັບទី1អាកន្លែងងប់អាណាក្រសួងសុខាភិបាលទី2ពាណិជ្ជកម្មចុះតែគេតែចោលពេកបោកយើងនោះម៉ែអាបោកយើងអស់អស់រឹងរវាងពាណិជ្ជកម្មកម្ពុជានឹងសភាពាណិជ្ជកម្មឆែកពេលនេះពាណិជ្ជកម្មអាមេរិកតសែនថា no way អាមេរិកអឺរ៉ុប no way អ៊ីតាលី no way អញយកទៅអីអញការពារអធិបតេយ្យភាពបងប្អូនចាអាមេរិកគេឲ្យ free ចាអីគេ EBA យូរ៉ុបគេឲ្យ free ប្រទេសណាមណាគេឲ្យ free តសែនថាអត់យកការពារ EBA ដល់ទៅអាឆេកូស្លូវ៉ាគីតសែនថាអញអត់ខ្វល់អត់ខ្វល់អត់ខ្វល់ឲ្យគេ
អាការពីអធិបតេយ្យភាពទេពីព្រោះអីដែរហើយសង្គមនិយមអញសង្គមនិយមហើយសូសាលីស៊ីមអញសូសាលីស៊ីមចែកគ្នាស៊ីបងចែកគ្នាស៊ីទៅអានាងអើយចែកគ្នាស៊ីទៅចាគឺថាក្រុមយួនតែមួយនោះក្រុមរស់ស៊ីតែមួយចែកគ្នាស៊ីទៅអាមេយើងតែមួយទេអូនអើយអូនឲ្យមេយើងតែមួយទេចាទៅចោះអាសារណៈអនុសារណៈពាណិជ្ជកម្មតសែនមកនេះអាឧទាហរណ៍សែនមកនេះអាឧទាហរណ៍មកនេះពេលត្រឡប់មកវិញណាចាំមើលថ្ងៃតសែនមកវិញគេថាជោគជ័យឥឡូវគេកំពុងនៅអាប្រទេសឆេកូតសែនកំពុងសញ៉េសញ៉េបងប្អូនសិរាច្រើនសណ្ដោតសែនព្រោះតសែនកំពុងនៅខ្មែរក៏តែកំពុងទៅរកពាណិជ្ជកម្មចាសិរាតរតសែននៅពាណិជ្ជកម្មហ្នឹងហើយតសែនកំពុងចុះរកពាណិជ្ជកម្មចាសជាមួយតកត់ត្រឡប់មកវិញជោគជ័យជោគជ័យតាតាជោគជ័យក្បាលឯងអញអោយទៅរកអាមេរិកមិនអាយទៅរកអាលហាមអញអោយឲ្យបដូររប្រទេសសេរីមិនអាយទៅរកអាកុម្មុយនីស្រៀងក៏អញចឹងនេះអាជោគជ័យចង្ញៃក្បាលឯងអី6វិជ្ជការឈប់ខ្វល់អាណាក៏ដូចអាណាអញខ្វល់ខ្វល់តែមួយគាត់ទេយកសេរីភាពរបស់អញមកវិញអញសម្រេចចិត្តវិញចាអាណាធ្វើធំទៅតូចសែងអញតានិយាយក៏ដៅដែរដល់ម៉ោងដៅដល់ម៉ោងដែរប្រទេសធំវាមិនទៅយកវាទៅយកអាប្រទេសតូចប្រទេសមានវាមិនទៅយកវាទៅយកប្រទេសអាលហាមអាឯងមកលហាមហ្មងអានោះវាលហាមជាងយើងទៀតសេអដល់តសែនខ្ញុំផ្ញើសារឲ្យឧទាមួយសិនចាផ្ញើសារឧទាចេញចូលដោយ troll account អស់ពីតាអីគេបងប្អូនជួយតសែនមកលើកនេះធ្វើម៉េចទៅតាឧទាមសេអខេងណាគេទៅអាលម៉ង់អូគេទៅចរចា EBA ជាមួយយុរ៉ុបមកវិញចាប់ថែមមកវិញចាប់ថែមហ្មងបងប្អូនអត់ជំរើសអត់ជំរើសខ្ញុំចង់សួរតាខេងឯងហ៎យុរ៉ុបវិញថាអស់ជំរើសអញ្ចឹងហ៎ត្រូវតែចាប់ថែមអញ្ចឹងហ៎ហាសុតតឡាការសេកតឡាការហ្នឹងប៉ះខ្ញុំខឹងក្បាលតាខេងឯងទៅចាប់គេរាល់ថ្ងៃនេះថ្ងៃមុនចាប់ចោលចាប់ឡើងមានឯងអាមួយនោះឯគេប្រកាសសារភាពគេថាមានសារភាពឯងរួចខ្លួនអាមួយនោះមិនមែនគណៈបកសង្គ្រោះជាតិផងអានោះមិនមែនយុវជនសង្គ្រោះជាតិផងយកវាមកសារភាពដែរចាអូខ្ញុំតាអាមួយនេះសាហាវតាអាល្ងងខ្លៅយកមកដឹកនាំប្រទេសចឹងមកយករលីងអាយួនវាប្រាតែចឹងវាប្រាតែបោកថ្នាក់វាប្រាតែល្ងីល្ងើវាប្រាតែមនុស្សល្មមអំណាចល្មមបនស័កទឹកដីទាំងមូលវាហ៊ានលុកអីគេនៅលើពិភពលោកនេះអត់មានណាឈឺដូចខ្មែរទេខ្មែរឈឺជាងគេទៅសួរប្រទេសណាក៏មានណាឈឺដូចខ្មែរទេអត់មានណាឈឺចាក់ជាងខ្មែរទេខ្មែរនៅវាឈឺម៉ែអាឈឺស្មាតប់មិនមានប្រហើយនៅកន្លែងនេះវារឹងណាវាផ្ទុះចេញតាមប្រហើយណាតោះតើវារឹងបាត់ទៅហើយរត់ត្រឹមប្រហើយនោះវានៅតន់ណាចេះគិតតែប៉ុណ្ណឹងឈឺចាប់នេះវាធ្លីតាមប្រហើយនិយាយអស់ទៅចាប្រទេសជាតិល្អគ្រប់ប្រទេសវាមិនតែតកតងទេវាតែស្រីប្រាប់គេថាវាអត់ព្រមធ្វើស្រាញ់វាហ្នឹងហើយដល់ពេលវាមកវិញវាចាប់បន្ថែមអាតាឧទាមសអខេងមកប្រទេសខ្មែរអាណាគេសម្រាប់ខ្មែរគឺអូទៀមសអខេប្រទេសទាំងមូលបងប្អូននឹងស្រាប់អ្នកណាសម្រាប់ទាំងមូលកាលណាប្រទេសមានចរាចរណ៍កំពុងអបាញ់គ្នាអានឹងតាទាបាញ់មែនប៉ុន្តែប្រទេសធម្មតាចឹងគឺសអខេសអខេគិតកលេខ1សម្រាប់ពេញនៅក្នុងទឹកដីកម្ពុជាគឺសអខេហ៊ុនសែនស្រីកសេចឹងហ៎បើអ្នកសម្រាប់សអខេណាចឹងខ្ញុំសួរថាអ្នកណាអាក្រក់ជាងអ្នកណាអាក្រក់ជាងយើងនឹងឲ្យហ៊ុនសែនវាអាក្រក់បើយើងបោកកាន់តែខ្លាំងសោះខេងអាក្រក់ជាងសូនសានទៀតអះចាំបើវាអ្នកស្លាប់មនុស្សមិនសោះអាក្រក់ជាងអញ្ចឹងមកកុំគិតអីសោះថាតាសោះខេងនៅល្អមានគិតតកគេហៅមនុស្សល្អដែរលើលោកនេះអ្នកសម្លាប់ប្រៃសាច់ហោសោះលោកហោសោះចាំខ្ញុំចាក់បងប្អូនបន្តិចខ្ញុំមានគិតទាំងអស់លោកហោសោះអ្នកណាគេគឺក្រសួងមហាផ្ទៃហ៎មិនមែនតាសោះខេងទេគឺលោកហោសោះលោកញុកចៅសម្បត្តិហ៎គឺអាអីអាកាមេបញ្ជាការរោលោកញឹកប៊ុនឆៃស្រាប់បាត់អាមនុស្សល្អស្រាប់បាត់អាណានៅរស់អាណាវាមិនកើតអាណាវាក្បត់ទុកឲ្យរស់អាណាល្អស្លាប់ចោលមកបងប្អូនមើលមុខលោកចៃសម្បត្តិមិនដឹងខ្ញុំណាខ្ញុំប្រាប់បងប្អូនខ្ញុំមិនមែនថាមកចេះមនុស្សខ្ញុំមើលទឹកមុខដឹងលោកចៃសម្បត្តិណាមុខងាត់កាត់ស្មោះត្រង់នឹងខ្មែរណាបងប្អូនមើលមុខតាសោះខេងមុខដូចខិតតកអញ្ចឹងមិនចង់មើងងាយលោកញឹកប៊ុនឆៃមើលមកក៏ស្ដៀងតាសអខេងដែរអូយអ្នកកាត់តោះត្រល់ឲ្យគេតាញឹកប៊ុនឆៃហ្នឹងអញ្ចឹងមកខ្ញុំថាមើលមកឲ្យមែនតើលោកចៃសម្បត្តិមើលមកលោកហោសអមើលមកមនុស្សត្រឹមត្រូវមើលមកអ្នកស្មារតីមើលដឹងណា
មើលណាមើលគិតតកដឹងណាខ្ញុំប្រាប់បងប្អូនប៉ាខ្ញុំមិនចង់រៀបរាប់ច្រើនទេចាវាធ្វើយ៉ាងម៉េចហ្នឹងហើយមនុស្សអាក្រក់ចូលមកខ្ញុំមិនចុះទេខ្ញុំមើលតែមុខវាខ្ញុំមើលតែក្រក់ភ្នែកវាខ្ញុំមើលតែទឹកមុខវាខ្ញុំដឹងថាវាសាហាវប៉ុណ្ណាខ្ញុំប្រាប់បងប្អូនអត់យល់ទេលោកចៅសម្បត្តិស្មោះត្រង់នឹងជាតិណាលោកហោសក់ស្មោះត្រង់នឹងជាតិណាខ្ញុំចង់ឲ្យបងប្អូនខ្មែរទទួលស្គាល់ការពិតរៀនចេះដឹងខ្លះចារៀនឲ្យវាកុំឲ្យគេលេបទឹកដីយើងស្រួលស្រួលចាអាឡូវខ្ញុំសុំនិយាយរឿងតាសាន2ចំណុចនេះនេះបងប្អូនវាទៅចុះអញ្ចឹងហើយហើយវាទៅចុះអញ្ចឹងហើយខ្ញុំឆ្ងល់ឡាណាហ៊ុនសែនចង្រៃវាយោណែឧទានចង្រៃអាមនុស្សគេមិនទទួលស្គាល់ការពិតអាមនុស្សគេបោះឆ្នោតខ្លាំងខ្លាយបោះឆ្នោតចង្រៃវាយោហើយណែមានតាតានៅស្រុកខ្មែរតាសង្កាត់គេថារកអីគេរកមកដែលបានពីការបោះឆ្នោតណែពាក្យថាបោះឆ្នោតណាតោះតែមាន23ដុល្លារបានបោះឆ្នោតពាក្យថា23ដុល្លារមានអីយ៉ាងម៉េចតោះតែការបោះឆ្នោតនោះមានទួតទួតនៅស្រុកខ្មែរបានកៅ23ដុល្លារណាឆ្នាំ79 15មុនឆ្នាំ91អត់មានទូតទេអត់មានទូតទាំងអស់ហើយអត់មានការបោះឆ្នោតទេរបបគេថាដើរតាមតម្រងហេងសំរិនថារបបហេងសំរិននោះអ្នកណាក៏ហៅអញ្ចឹងដែរខ្ញុំក៏ហៅអញ្ចឹងដែរអារបបហេងសំរិននោះប៉ុន្តែពេលមានសញ្ញាកិច្ចព្រមព្រៀង23ដុល្លារមកមានន័យថាយ៉ាងម៉េចមានន័យថាមានការបោះឆ្នោតមានន័យយ៉ាងម៉េចមានន័យថាអន្តរជាតិមានការអង្កេតការដំបូងគេបង្កើត UN មិនតបមកមិនបាច់ធ្វើដល់ UN ទេប្រទេសណាក៏ចូលមកប្រទេសណាក៏ចូលមកអញ្ចឹងការបោះឆ្នោតនៅឆ្នាំ2018នេះអត់មានការអង្កេតការទេខ្ញុំមកជាអ្នកធ្វើបាតកម្មនៅខាងក្រៅទៅដល់ប្រទេសជប៉ុនជប៉ុនណាមិនតន់ឆ្លើយខែមិនក៏ឆ្លើយអស់ហើយគេថាគេមិនចូលរួមគេមិនចូលរួមមានតែជប៉ុនទេចាគាត់ក៏ឆ្លាតចាជប៉ុនក៏ឆ្លាតខ្ញុំនិយាយតាមត្រង់ជប៉ុនក៏ធ្វើជួយកោចោបមានអីក៏ចោះឈ្មោះបានទាំងអស់មកដងនេះបោះឆ្នោតពេលណាក៏បានដែរចាអាចឈ្មោះវាជាប់នៅក្នុងកុំព្យូទ័រអស់ហើយចាអាចឈ្មោះវាជាប់នៅក្នុងជំរាជប៉ុនជួយចាធម្មតាតែអេឡិចត្រូនិកជប៉ុនខ្លាំងជាងគេជប៉ុនវាបកកាយខាង Amazon ណាបកកាយខាងអាគ្រឿងម៉ាស៊ីនគ្រឿងដៃគ្រឿងអីជប៉ុនវាខ្លាំងវាសេរីទុកអស់លលេងទៅចាដល់ពេលចុងក្រោយជប៉ុនឆ្លៃតែម៉េចចាជប៉ុនសម្រាប់ចិត្តតាមប្រជាប្រដ្ឋខ្មែរជប៉ុនមិនចូលរួមការបោះឆ្នោតមិនចូលរួមការអង្កេតការអញ្ចឹងការបោះឆ្នោតទាំងនោះដែលមានការអង្កេតការពីអន្តរជាតិផងសួរថាការបោះឆ្នោតនឹងវាត្រឹមត្រូវអត់ដល់អញ្ចឹងហើយបាន2018បោះឆ្នោតតបអាមេរិកបោះតាមថ្ងៃអាមេរិកចេញសារមកមិនទទួលស្គាល់តាំងពីថ្ងៃរំលាយសង្គ្រោះជាតិសាច់ឡើងបារាំងចេញអង់គ្លេសចេញជប៉ុនចេញគ្រប់ប្រទេសចេញនឹងហើយដែលខ្ញុំតាឯងកុំសូវដាក់បោកបោកខ្មែរពេកនេះខ្មែរទាំងអស់សៀវីរអូខ្ញុំអស់មកដើម្បីពិភពលោកបានស្គាល់ការពិតពិភពលោកឆាប់ឲ្យគេបោកនេះមុននឹងទៅបោកតាសង្កាត់ខ្លះក៏ទៅបោកគេមុននឹងទៅបោកហ៎សួរហេណាទីម៉ានសិនបើមិនតរៀងខ្ពស់ទេកុំសូវដាក់បោកគេពេកនេះគេថាយ៉ាងម៉េចមនុស្សយើងមុននឹងឲ្យទៅរៀនខ្ពស់ទៅបយលគេតោះយើងមានការសិក្សាខ្ពស់ដែរមិនមែនល្ងឹតសូនដើរទៅប្រាប់គេអាណាក៏ជឿល្ងងសៅល្ងងខៃទៅអាណាក៏ជឿហ្នឹងហើយហ្នឹងហើយបោះឆ្នោតបានដល់ការបោះឆ្នោតបើបានក៏ដល់ការបោះឆ្នោតមិនមែនពេជ្រជនិតកម្មពីអាមេរិកកាំងទៅមិនមែនពេជ្រជនិតកម្មពីយុរ៉ុបទៅហ្នឹងហើយអាហ្នឹងបានថាឥឡូវកុំនិយាយរឿងហ្នឹងនិយាយរឿងថាអាមុកសិនចូលសាច់រឿងអាមុកសិនអីនេះមានធម្មតាណាបងប្អូនយកសាក់អ្នករូស៊ីធំទៅទៀតនេះល្អមើលទៅខ្ញុំសួរនេះបងប្អូនហើយយកទៅទាំងអស់តាតាគិតមេគិតអីទៅអស់ហើយអាឆែកឆេកោសរគេលូលបៃតាគិតមេមីនោះសាច់ជ្រូកមកអញក្រោផងចាអាប្រទេសឆេកោសរគេវាក្រោផងអាប់អីក៏ទៅបកងមកអាខ្មែរវាភ្លើវាមិនចេះស៊ីបកងអញស៊ីតអស់ហ្មងអញស៊ីបកងហ៊ុនសែនតអស់ហ្មងតាគិតមេគេទៅហើយអូអានោះមកបានបានដៃអញបានតែតាគិតមេគេចាអាជាកូស្លូវ៉ាគីវាក្រស្រាប់ផងចាគេយកសតអ្នកបងប្អូនហើយមកធ្វើបាបគ្នាទៅអស់ហើយតាសែនលេងមែនតើរបស់យកនេះតាសែនលេងមែនតើថ្ងៃនេះសុំ10នាទីវិលទៅសាកប៉ាវវិញបងអូយបងប្អូនហើយ
ក៏ទៅនេះល្បិចកិច្ចកលខ្លាំងណាចាណែណែខ្ញុំប្រាប់តាមតែអាឆេកូស្លូវ៉ាគីឯហ្នឹងណាប៉ះលុយខ្ញុំរឿងហើយរបស់វាគឺជារបស់យើងរបស់វាគឺរបស់យើងរបស់តាសាជារបស់យើងមិនមែនជារបស់ឯងទេវើយចាណែឯងកុំសង្ឃឹមនៅសោះតែ20ថ្ងៃទៀតទេតាវាដុលព្រោះទាំងអស់ណាកុំសង្ឃឹមឯងលេបទឹកមាត់ចោលអាឆេកូអាឆេកូអានោះវាលេបទឹកមាត់ឯងលេបចោលសិនណាឯងលេបចោលសិនណាឯងបានមកធ្វើលេបទឹកមាត់ណាហ្នឹងឯងបកកងយើងបកកងយើងហ្មងចាសាច់ជុំ3ជាន់យើងហ្មងអូយបងប្អូនហើយតើតាឆែកតើតាតាមដានចឹងបានយើងដឹងសាច់រឿងក៏បានវាបោកហ្នឹងឯងអូយវាធ្វើដូចធំត្រូវធ្វើដូចអស្ចារអាប្រទេសតូចដូចប៉ុណ្ណាអាប្រទេសកលហាមអូខ្មែរយើងចឹងមកខ្ញុំមកចង់ចេញពី Facebook ទេតាតែចេញពី Facebook មិនបានទេគេថាខ្វះគេឡើងងាប់ឲ្យម្នាក់ម្នាក់តាមអង្វខ្ញុំចង់ងាប់ចាតាមចាំបាញ់អង្វទេខ្ញុំរាល់ថ្ងៃធ្វើគេកាយក្តោយចាអាំស្តានអានីទៅហ្វីនេះចាបើធ្វើគេកាណាមិនចប់ដោយល្អត្រឹមត្រូវខ្ញុំមកចាក់ចេញទេវាចូលមកពួយគ្នាអ្នកមើលខ្ញុំគិតទៅពីពួយគ្នាហ៊ុនសែនមានល្បិចថ្មីអាល្បិចថ្មីគាត់ថ្ងៃនេះបំវៃចាំមកខ្ញុំថាសេអាដាឆេកូស្លូវ៉ាគីកំពុងនិយាយហ្នឹងនៅឆេកូខ្ញុំមើលត្រឡប់មកខ្មែរបើយើងមិនវៃទុកឲ្យទេណាមកវិញជោគជ័យខ្មែរមានពាណិជ្ជកម្មអស្ចារ្យមកឥឡូវចូលសាច់រឿងយើងចូលសាច់រឿងយើងម្ដងចូលសាច់រឿងដាក់តសាបាច់មុខមកកាត់កាត់ផោក្នុងភេកាត់ទៀតទៀតចាផោក្នុងភេតសាយទៀតអើយកណិតអាក្រក់មែនណាទី1គេចុះខាងអនុសារណៈសុខាវិបាអាងាប់តងាប់ងាប់តងាប់មានភ្នោបងប្អូនឆែកវាក្រក៏វាងាប់ខ្មែរវាក្រក៏វាងាប់ងាប់តលងាប់មានភ្នោលទ្ធផលចាងាប់តងាប់មានភ្នោហើយមែនទេបងប្អូនខ្មែរវាងាប់ចូលកាលម៉ែតអានោះក៏វាងាប់ងាប់តលងាប់ភ្នោខ្មោចឥឡូវចូលអនសារណៈទី2ពេនិជ្ជកម្មឥឡូវពេនិជ្ជកម្មខ្មែរប្រាក់ខែគេថាឲ្យខ្មែរគេថាម៉េចមួយអាទឹកពីងនៅពីមុខក៏កម្មកចាវាខោហើយអាឆែកវាខោខោតលខោមានន័យយ៉ាងម៉េចមានន័យថាមកចាស់តែគេទីលុយមកចាស់គេទីលុយចាអើយល្អឲ្យឡប្រម៉ូអស់ហើយវើយចាទៅអួតអាឆែកទៅអួតអាឆែកគោស្លោគេថានេះគឺជាក្រមមុនអីគេកៅអីគេក្រុមមុនកឹតមេងហ៎ចាក្រុមមុនអាលហនមីឡានអាលហនមីឡានចាណឹងឯងក្រុមមុនកឹតមេងចឹងគេថាស្អីណាណៃចឹងណាចាមីអារហនមីរហនចឹងអារហនមីរហនចឹងណាអូគេផ្សាយពាណិជ្ជកម្មហ្មងនេះអាឆេកូហាញ់ដឹងឯងអញមិនមែនធម្មតាទេអញមកនេះចាអញយក business ឲ្យហាញ់នឹងហាញ់ខោជាងអញតាសាន់ក៏ដល់ឆេកូក៏ថាចឹងហាញ់ដឹងហាញ់ខោជាងអញអញនាំសតា big business ទៅណែហាញ់ដឹងគិតមេញល្បីឈ្មោះនៅស្រុកខ្មែរទៅក្រុមហ៊ុនអលហនមីលហនក្រុមហ៊ុននាំចេញនាំចូលតាដល់ពេលមកប្រាប់យើងវិញណាបងប្អូនខ្មែរដឹងឯងអាឆេកូនោះវាមានណាអានោះមិនមែនធម្មតាទេអឺរ៉ុបអានោះមានអ្នកណាថាខ្មែរមានពាណិជ្ជកម្មពាណិជ្ជកម្មសអឺរ៉ុបអ្នកណាថាគេបិទពាណិជ្ជកម្មសុទ្ធតែអ្នកមានជឿខាងណាតដាឆេកូតអួតកាត់មេងចាតាអាតាកាត់មេងនោះមានណាស់ business ធំណាស់អាឆេកូហាញ់សំណាងហើយអញនាំមក big business ហើយដល់ត្រឡប់មកវិញមកប្រាប់យើងថាម៉េចទេអូយខ្មែរយើងហេងមានពាណិជ្ជកម្មជាមួយអឺរ៉ុបអឺរ៉ុបដាច់ខ្សែអារ៉ុបដាច់ខ្សែហ្មងចាអើយខ្ញុំមិនដឹងនិយាយថាម៉េចទេចាវាអាក្រក់ហួសទៅណាឡាបិចតិចកលចឹងហ៎បងប្អូនចាពេលដែលវារំលីហ្វុនចំបាច់ចឹងវាចាប់ហ្វុនចំបាច់ថាម៉េចចាបើតែងកភ្លើងមិនប្រាប់ប្រាប់ក្បាលឯងបើឯងនឹងនាយករដ្ឋមន្ត្រីទី2ណាស្មាតោះនាយករដ្ឋមន្ត្រីសុំគេហ្នឹងបងប្អូនក៏ថាម៉េចទេលោកសម្ដេចក្រុងព្រះហ្នឹងតែងកភ្លើងហេតុអីក៏មិនប្រាប់មានអីប្របាក់គាត់ប្រាប់ទៅមានអីខុសច្បាប់ចាំមិនថាគ្រឿងមិនឡាស់ណាឯងនាយករដ្ឋមន្ត្រីទី2ណាសម្ដេចក្រុងព្រះនាយករដ្ឋមន្ត្រីទី1ហាស្ដេចអាកូនអាពុករបស់គាត់គឺសម្ដេចក្រុងកាតាបលាំងខ្មែរទាំងមូលហ៎ហាគេប្រាប់ឪគេណាយីគេប្រាប់អស់លេងណាអានេះបោកស្អាតហ្មងបងប្អូនចាបើត្រង់ខ្លួនឯងរាល់ថ្ងៃនេះទៅសួរសត្តាសហមនីមកសួរសម្ដេចសហមនីមកមានដឹងតាសែនទិញក្របអស់300លានដុល្លារជាងហ៎បើខ្មែរទិញក្រប300លានដុល្លារជាងមិនមែនយូរណាស្មាតោះ
ចាមិនមែនយួរនោះនៅតែពេញស្រុកអ្នកខ្ញុំលឺព័ត៌មានខ្ញុំផងមួយឯងលឺថាគេឡយទៀតគេទៅដល់អាឆេកោអាឆេកោអញណោះប៊ីកប៊ីសណែអស់ហើយអាឡែកកប៉ាល់អស់ហើយអាចបាំងហើយលក់មួយម៉ាន់ដូចតាមួយ20,000 ទៅ300,000ចាគេទិញប្រហែល2-3បាល់ទៀតហើគេអួតអាឆេកោដល់មិនអាឆេកោអាចារបស់បាននោះចេះយកទៅចាដល់ពេលរួចទៅណាសែនអត់តែសាណៃទិញអាកប៉ាល់ហោះចំបាំងនោះហុយផងធ្វើម៉េចចង់សួរសិនបាញ់យួនបាញ់ចិនចាស់នោះវានៅចង់កដាស្រុកអស់លេងឯងបាញ់តាណាតែបាញ់ទៅងាប់ទាំងតាសែនដែរមែនទេបងប្អូនកណិតអាក្រក់ណាខ្ញុំប្រាប់ហើយបើមិនយកលុយទៅឲ្យគេគ្មានអាណាគេភ្លើមើលមុខតាសែនទេនៅលើពិភពលោកនេះបើមិនយកលុយឲ្យគេគេមិនភ្លើទេគេមិនឲ្យអ្នកឯងចូលទឹកដីគេទេអាឆេកោនោះធម្មតាប្រវត្តិវិកុមនេះវាឆ្លាតចង់ងាប់តានេះបំផ្លាញលុយគ្រប់បែបយ៉ាងខ្វាន់តែយកលុយមកអាមេរិកចាមកលានដុល្លារជាងជួលមេធាវីដើម្បីឲ្យកំអោយគេអាចប់ HR ចេញឈួតមែនហើយចោះថ្ងៃក្រោយមានអាមនុស្សអាក្រក់នោះចាវាប្រព្រឹត្តអំពើពុករលួយវាប្រព្រឹត្តអំពើមិនគ្រប់លទ្ធិវិជ្ជាតបតៃតើធ្វើម៉េចទៅអានេះបកកាត់តែខ្លួនវាទេបកកាត់តែម៉ែឲ្យវាវាអត់មានកាត់អាចៅចៅរបស់វាទេវាអត់មានកាត់អាតូតូរបស់វាទេថោកមនុស្សតាសែនថោកទេបោះអញ្ចឹងមកខ្ញុំថាបាយយើងឆោឲ្យអាមនុស្សថោកទៀតនេះដឹកនាំបន្តទៀតទេយើងវាអត់តម្លៃជាមនុស្សហើយវាមានតម្លៃឯណាបងប្អូនគិតទៅមើលមើលយកលុយ1,000,000 ដុល្លារជាងមកជួលមេធាវីអាមេរិកដើម្បីទប់ស្កាត់កុំឲ្យច្បាប់នឹងដើរខ្សួរថាច្បាប់នេះដើម្បីណាគេមិនមែនដើម្បីតែគ្រប់គ្រងតែចំនួននឹងទេដហោចាដារ៉េសអស់ family Cambodia មានន័យថាទាំងអស់ចារហូតតទៅវាចឹងមកបងប្អូនយកលុយទៅទុកអាឡាខ្ញុំសួរយកលុយទៅទិញអីគេទៅទិញកប៉ាល់ចំបាំងអាប្រទេសឆេកូស្លូវ៉ាគី2-3មួយប្រហែល350,000 ដុល្លារទិញអស់ប្រហែលអានោះយកលុយវាវាឲ្យចូលប្រទេសវាមែនហ៎អាហ្នឹងអាវាចេះតែយកហើយឥឡូវទៅយកពេលនេះចកម្មគិតមែងឲ្យវាអាវាចេះតែយកហើយអានោះវាក៏បងក្រស្រាប់ផងហ៎អាហ្នឹងក៏សងសកាវាបាបវាអូក៏បងចិត្តងាត់ផងអាឲ្យវាវាចេះតែយកទៅខាងបែបជាភូបើចេះតែយកទៅងាត់ក៏ងាត់ទៅអាហ្នឹងព្រោះអានោះវាសង្គមនិយមនៅតែគ្នាហ្នឹងអញ្ចឹងមកខ្ញុំថាបោកប្រាស់ក្តៅខ្ញុំក្តៅវាយចូលផ្ញើសារទៅតាសែនអូទីមហ៊ុនសែននៅប្រទេសឆេកូស្លូវ៉ាគីហ៊ុនសែនឯងកុំគិតអីសោះណាយកលុយទៅអាឆេកូខ្មែរកំពុងតែក្រខ្មែរកំពុងតែវេទនាខ្មែរកំពុងតែដកដង្ហើមមិនរួចបែរជាយកលុយញឹកឈាមបរិវត្តខ្មែរទាំងអស់យកយកប្រាក់ខែកម្មករយកប្រាក់ខែមន្ត្រីរាជការយកប្រាក់ខែប៉ូលីសយកប្រាក់ខែទាហានយកទៅទិញកប៉ាល់ហោះអាឆេកោយកទៅពាណិជ្ជកម្មទៅឲ្យវានៅពេលដែលវាក្រលហាមដែរនេះខ្ញុំសួរហ៊ុនសែនឯងនេះកំពុងធ្វើអីរាល់ថ្ងៃដើម្បីអីគ្រាន់តែទុកអំណាចខ្លួនឯងប៉ុណ្្នឹងមិនបានចិត្តយកលុយដាក់ឲ្យគេគ្រប់គ្នាអញ្ចឹងនៅពេលដែលប្រជាជនឯងក្រលហាមប្រជាជនកំពុងអភ័យភ័យរឿងអីអត់អីស៊ីភ័យរឿងអីគេបិទ business ហ៊ុនបើគេបិទ business ហើយហ៊ុនសែនឯងសល់តែប្រមាណចែកឲ្យគេអស់ទៀតយើងបានអីសើបានអីនៅមែនទេអញ្ចឹងមកខ្ញុំថាមនុស្សនេះមិនស័កសមជាមនុស្សដែលរស់នៅក្នុងប្រទេសកម្ពុជាផងចាអ្នកចិនរត់មកទៀតឯងចិនរត់ចិនរត់ឯងរៀងឯងអ្នករត់ខុសកំពុងនៅជាមួយខ្ញុំចាខ្ញុំចាក់ចោលនេះអាចងាយមេតបចងរៃអីចឹងចាចូលដាក់មុខវាមួយកុំឲ្យតន់តទៅនេះចិនរត់ឯងនេះស្គាល់មុខចិនរត់ឯងហ៎នេះចិនរត់នៅម្ដងឯងដាក់ឲ្យមុខឯងរោយនេះរោមុខអាចិនរត់ដាក់មួយសិនសុំតទៅទៀតកុំឲ្យខាតពេអូបងប្អូនណៃបងប្អូនពេវាទៅប្រទេសគេវិជាសកប៉ាល់ private អាចិនរត់រួចអាចិនរត់បាំងឯនេះដាក់អាចិនរត់ឲ្យតោះបានបំបានទៅអត់ទៅមុខឯងឯណាចិនរត់រុកថតវាមានណាជួយផ្ញើចិនរត់ឲ្យផងម៉ាផ្ញើចិនរត់មកម្ដងទៀតផ្ញើមកម្ដងទៀតផ្ញើមុខអាចិនរត់មកម្ដងទៀតចាអានេះវាប្រហើណាបងប្អូនចាវាប្រហើណាផ្ញើមុខវាមកម្ដងទៀតវាដោរុកវាដោរុកអានេះចេះដោរុកដែរយ៉េអានេះចេះចិនវត្តអាចិនវត្តណែ
អញ្ចឹងមកខ្ញុំថាឯងនេះភ័យមែនទេឯងកំភ័យខ្ញុំកំពុងនិយាយនេះមិនលើកលែងអនណាគេទេបកគលណាខ្ញុំមិនលើកលែងដែរចាចាប់ពីថ្ងៃតទៅគឺយកច្បាប់មកដាតួយកច្បាប់មកដឹកនៅប្រទេសចាបកគលណាក៏ត្រូវនៅក្រមច្បាប់ដែរប្រទេសខ្មែរក្រណាបងប្អូនមើលវាបោកយើងវាទៅយកប្រទេសក្រជាងយើងទៀតអាប្រទេសខ្មែរកំពុងតែចិត្តដាច់ខ្យល់វាបែកជាដូចថាយើងចិត្តដាច់ខ្យល់ហើយយើងទៅសល់បាយអង្គ4 5កំប៉ុងវាយកអា4 5កំប៉ុងតើឲ្យគេស៊ីអស់ខ្ញុំសួរថាតើយើងរស់បានទេយើងកំពុងតែចិត្តអស់បាយអង្គយើងសល់តែ4 5កំប៉ុងនៅក្នុងអាគេគេអាពីងអាពីងអង្គចាឥឡូវវាយកអា4 5កំប៉ុងអាពីងអង្គខ្ញុំមកខ្ញុំថាអ្នកមានសក់ខ្មែរប្រុងខ្លួនទៅថ្ងៃនេះយកទឹកមេងទៅបន្តិចទៀតយកអស់លោកផ្សេងទៅហើយកំពុងអបាយសក់ខ្មែរអ្នកមានស្រុកខ្មែរកំពុងឲ្យឈោជើងទៅតាសានចាត់ការលោកនេះសាទជើងលើកមុនលើកមុនណានឹងក៏ធ្វើមិនអីចាគាត់ចាប់ចម្រិតមនុស្សបងមុនចាំបាននេះចាគេហៅថាចាប់ចម្រិត300,000 400,000ចាចំនួនខ្ញុំនៅស្រុកខ្មែរខ្ញុំក៏ដឹងដែរអ្នកណាក៏ដឹងដែរគឺចាប់មនុស្សចម្រិតហ្មងចាប់ពួកអ្នកមានម្ដងនេះក៏ចាប់អញ្ចឹងឯងចាក៏យកកាត់មេងទៅសិនចាបន្តិចទៀតក៏យកអាណាទៅទៀតក៏យកអាណាទៅទៀតយកដើម្បីទៅបោកពិភពលោកគ្រប់មួយឲ្យយើងមើលមកថាមានយុរ៉ុបអញ្ចឹងប្រជាជនអត់ងើបទេព្រោះមានយុរ៉ុបអញ្ចឹងហើយបាក់ខ្ញុំចង់ប្រាប់ថាបងប្អូនអ្នកមានណាគាត់ភ័យជាងយើងអ្នកក្រចាពីព្រោះគាត់នឹងគឺជាគេហៅថាកលែងទី1សម្រាប់ហ៊ុនសែនបោកថ្ងៃនេះយកកឹតមេងទៅហើយមិនមែនអស់លុយតិចទេនេះតែថាអស់លុយតិចកឹតមេងរលីលុយមិនសើទេទៅអញ្ចឹងចុះកឹកចុះកិច្ចសន្យាសារណៈគេពេលនេះចកម្មកឹតមេងចាក់កាត់កាត់មេងតមាញ់មកកាត់មេងមានណាគេអាចកាត់មេងកាត់មេងទៅយកប្រកងដោដោឲ្យគេដងកែបមកហើយទៅយកប្រកងចានេះកាត់មេងងាប់ហើយងាប់កាប់នេះមួយហើយថ្ងៃនេះងាប់កាត់មេងមួយថ្ងៃក្រោយងាប់អាណាគេទៀតតាសានយកទៅយ៉ាងម៉េចដើម្បីទប់ខ្មែរចាវាអាចដូចលើកមុននេះលើកមុនប្លានអ្នកមាននៅពីមុខយើងឥឡូវប្លានអាដានេះចាវាធ្វើអញ្ចឹងទៅកាលណាវាធ្វើដូចលើកមុនអញ្ចឹងវាប្អើចាប៉ុន20ចាអញ្ចឹងមកខ្ញុំតានេះសម្រាប់កាត់មេងមួយអូនេះមុខអាចារ្យវេទងាប់អានេះតាហ៊ានស្អីគេហ៎មុខមើលតាខ្ញុំមិនដាច់ជួបអាតាហ៊ានអីចឹងហ៎នេះមុខអាចារ្យវត្តអាចារ្យវត្តអូអាចារ្យវត្តអានេះខ្ចីផ្លាក់មកពីសាអូស័យពាក់នេះអាចារ្យវត្តចានេះមុខមាត់ប៉ិតអាចារ្យវត្តខ្ញុំឲ្យមើលតិចសិនចានេះមុខមាត់ប៉ិតវាបងប្អូនចានេះមុខមាត់ប៉ិតអាចារ្យវត្តអូណងងៃអាមិញវាខ្ចីពីសាអូស័យមកពាក់នេះមុខមាត់វាអាចារ្យវត្តនេះអើយចានវត្តចាឯងខ្ចីឲ្យតំណងសំនឹងរុកឯងផងមកណងងៃចង់បានអំណាចទស្សនៈរលីទឹកដីក៏ហ៊ុនសែនធ្វើដែរនិយាយត្រូវថ្ងៃនេះខ្ញុំត្រូវបកកកាយបន្តិចទៀតមកប្រកាសទៀតហើយថាអូយចោកចៃមកពីជេកូហុងគ្រីចោកចៃទៅស្ថាប្រទេសអាកុំមនីចង្រៃទៅស្ថាប្រទេសកុំមនីចានេះបងប្អូនឲ្យងប់កាត់មេងមួយបាត់ងប់កាត់មេងយកលុយកាត់មេងដើរទៅទិញកប៉ាល់អស់ចម្បាំងពីអាជេកូណាទិញអស់អាជេកូអើតាសែនណាលេងម្ដងនេះលេងស្អាតបងអ្នកមានសក់ខ្មៅខំភ័យទៅខ្ញុំបានប្រាប់ហើយបងប្អូនអ្នកមាន9ទ្វីជការចាអស់លុយតែកាលាលៀនម្នាក់ក៏មិនអីដែរអស់លុយម្នាក់100,000 ដុល្លារក៏អត់អីដែរទិញបាយទៅទិញទឹកទៅចាដើម្បីការពារជាតិអានេះវាប្លន់ម្ដងសារ៉ាប់លៀនចុះអាកប៉ាល់ហោះចម្បាំង135,000បើទិញ3អស់មួយលានជាងហើយវាដាក់អាឆេកូស៊ីទៀតអស់ប្រមាណទៅបងប្អូនគិតមើលចុះបើបាត់តកម្មងើបឡើងដាក់តែ100,000 ដុល្លារអូបងប្អូនខ្មែរញ៉ាំឲ្យមកស្រុកហ្មងចាដាក់តែ200,000 ដុល្លារគាត់ញ៉ាំឲ្យពៀវាអញ្ចឹងមកខ្ញុំថាអ្នកមានត្រៀមលុយហ่าគេត្រៀមលុយទិញបាយឲ្យបងប្អូនញ៉ាំហ่าបើមិនត្រៀមហ่าឥឡូវតាសានធ្វើបាបហ่าចាប់ដើមដល់ថ្ងៃធ្វើស៊ីហ่าខ្ញុំចូលចិត្តណាថ្ងៃនេះអ្នកបរិមីថ្ងៃនេះចូលចិត្តជាងគេចាពីព្រោះខ្ញុំរោមកតសានយូរអារឿងធ្វើស៊ីអ្នកមានហ្នឹងចាអាងប់អកអូវាចូលមកច្រើនបងប្អូនចាអូចូលមកច្រើនចូលមកក៏ស្បោទៅគ្មានបានកាតទេមើលមុខវាដូចនៅសែ7ដូចនៅសែ7ចឹងចាមុខដូចនៅសែ7ចឹងបងប្អូនអើយល្អមើលមុខដូចនៅសែ7ចឹងចាអញ្ចឹងឯងបងប្អូនមើលមុខណាស់
មកអញ្ចឹងអញ្ចឹងមកចូលចេះឯងអានេះមិនដឹងជាតាហ៊ានស្អីវាទេបងប្អូនឯងមុខនេះនៅ7អញ្ចឹងមុខនេះនៅ7អញ្ចឹងចាអត់ទេខ្ញុំប្រាប់បងប្អូនណាមិនអាចបោកអន្តរជាតិបានទេតោះតាសានក៏ថាគាត់ត្រូវតែតស៊ូចរចាជាមួយអឺរ៉ុបបងប្អូនខ្ញុំចង់ប្រាប់បងប្អូនមួយចំណុចឲ្យច្បាស់ប្រទេសគេធំធំណាស់គេសុទ្ធតែរៀនដុកទ័រឌីក្រី Master degree PhD សុទ្ធតែកំពូលមនុស្សបានទៅអាចទៅធ្វើនៅក្នុងព្រឹទ្ធសភាបានហើយគេមិនត្រឹមតែមានចំណេះចេះដឹងណាស្រុកគេអត់ដូចស្រុកយើងទេចាវាខុសគ្នាត្រង់ណាដូចកូនខ្ញុំអញ្ចឹងទ្រាំបានចូល High School ចប់ណាគឺវាត្រូវទៅធ្វើគេថាបំរើសង្គមអញ្ចឹងវាជួបមនុស្សគ្រប់បែបយ៉ាងអញ្ចឹងវាស្គាល់តអតចរិតមនុស្សចាឥឡូវវាទៅមហាវិទ្យាល័យវាមិនទាន់បានទៅធ្វើការគេទៀតណាវាទៅបំរើសង្គមនឹងទៀតចាគេហៅថាបើវាធ្វើការខាងពីមុនវាបំរើសង្គមគ្រប់បែបយ៉ាងពេលដែលវាចង់ទៅរៀនខាងមុខវិជ្ជាណាវាត្រូវទៅបំរើមន្ទីរពេទ្យនឹងទៀតចាគេអញ្ចឹងបតែគេត្រង់បានសញ្ញាបត្រមួយគឺគេចូលបម្រើគ្រប់បែបយ៉ាងអាមេរិកកាំងហៅ volunteer ហ្នឹងចាគឺគ្រប់បែបយ៉ាងអត់មានយកលុយទេអត់មានយកលុយទេណាបងប្អូនអញ្ចឹងមកខ្ញុំចង់ប្រាប់ថាមិនងាយបោកគេបានទេសម័យនេះគេបោកគេមកហើយសម័យនេះពិបាកត្រង់អីមាន Facebook ចាមានព័ត៌មានពិសេសពិសេសអញ្ចឹងបានថាពួកនេះវាកំពុងតែបោកយើង9វិជ្ជការយើងទាំងអស់គ្នាខ្ញុំប្រាប់មួយទៀតមុន23ដុល្លារងើបទៅភើកំភ្លើងបានឈ្នះវាយុទ្ធជនខ្មែរសុខចិត្តបាញ់ជាមួយពួកយួនប៉ុន្តែ23ដុល្លារកំប្រើកំភ្លើងប្រើកំភ្លើងចាញ់វាហើយដូច្នេះជនជាតិខ្មែរត្រូវទទួលស្គាល់ការប៉ិន19មិថុនាហ្នឹងណាគឺថាហ៊ុនសែនណាចាញ់ជីកចាញ់យើងឈ្នះស្រួលជាងបកចេញទៀតចាំបន្តិចទៀតខ្ញុំនឹងចូលសាច់រឿងចាក់ខ្ញុំបកស្រាយកន្លែងនេះតែមួយទៀតឯណាចាឈ្នះងាយស្រួលជាងបកចេញចាំខ្ញុំប្រាប់បងប្អូនហ្មងចាឥឡូវខ្ញុំសូមបញ្ជូនកន្លែងនេះចាហ៊ុនសែនកន្លែងណាដែលថាទៅយកពេលចាំមួយអឺរ៉ុបនេះអានេះខ្ញុំឃើញថាតាកឹតមែនចងាយមកអាតានេះទេណាខ្ញុំសួរអាឧទ្ទិមហ៊ុនសែនកន្លែងណាកន្លែងណាពេលនេះចាំមួយអឺរ៉ុបអានេះគេមិនថាពេលនេះចាំអឺរ៉ុបទេយកតាកឹតមែនទៅធ្វើស៊ីយកតាកឹតមែនទៅធ្វើស៊ីតាសែនលេងកឹតមែនមុនគេហ្មងសោះអើបន្តិចទៀតបន្តទៀតហ្នឹងមានតាឯងចង់ធ្វើស៊ីអញហ្មងហើយចាំមើល9វិជ្ជាអញធ្វើស៊ីឯងម្ដងអញដាក់ទៅ100,000ដុល្លារទេប្រជាជនងើបមានបាយញ៉ាំហ្មងចាអ្នកខ្លះគាត់ថាអឺបាយដាក់100,000ដុល្លារអញដាក់11,000ដុល្លារហ្មងប្រជាជនខ្មែរគាត់ថាងើបអត់ទេហ្មងគាត់ថាបាយសាច់មន់ហ្មងបាយសាច់មន់ហ្មងចាហើយចង់ធ្វើស៊ីអញផងហ៎ហើយចង់ធ្វើស៊ីអញដូចកឹតម៉េងផងអញប្រាប់ហើយអញធ្វើមុនហើយទៀតអញធ្វើមើលចាអូធ្វើស៊ីកឹតម៉េងអស់មួយបាត់ហើយបងប្អូនចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនខ្មែរឲ្យច្រាស់អញ្ចឹងมันអាចទៅបោកគេបានទេมันអាចទៅបោកប្រទេសណាបានទេបើប្រទេសគេធំធំអាចបោកស្មាតោះចាប្រទេសគេវាលះហាបាត់ហើយมันមិនប្រទេសគេកម្មកោស៊ីកប៉ាហោះដល់លេងទេអាឡិចខ្ញុំសួរមកយេដូចអាឡម៉ងអញ្ចឹងតើបាអាឡម៉ងបានដែរមកវិញតាសោះគេម៉េចដាក់កណ្ដោបើម៉េចអញ្ចឹងចាមកពីអាឡម៉ងគេទៅចោចាមកតាសោះគេមកគេចតែចោចាក៏សួរមកតែគេទៅចោចា EBA តាគេគាត់ឃើញមកតាសោះគេគេអូយអានេះស្លាប់នឹងដឹងអស់ប្រមាណទៅចាតាមប្រវត្តិសាស្ត្ររបស់លោកហូសូគេត្រួសត្រួសរហូតដល់ថ្ងៃនេះគឺអាសោះអាតាសោះគេគូទីមណាស្លាប់មនុស្សចាណូអូសាក់គេមកតែឃើញមុខចឹកណាអូអានេះគិតតកចំទូហ្មងចាទៅចោចាយុរ៉ុបនៅឯគេនៅអាឡម៉ង់ចាមានអីមកវិញទៅកណ្ដាលប្រម៉េះអត់មានជំរើសមានតែមួយគត់កុំចូលរួមជាមួយគណៈបកសង្គ្រោះជាតិបើមិនចឹងទេមានតែចាប់ថែមណាអឺរ៉ុបវាប្រាប់តាយកចាប់ថែមចឹងអេហ្នឹងឯងចាំក្តៅណាស់តាខ្ញុំចាទៅចោចាអាណាគេចេះនិយាយជាមួយបើមកអានេះជាសង្ហអឺរ៉ុបណាចាបើមិនអឺរ៉ុបតាសោះគេធ្វើស៊ីទៀតអូយអានេះអាក្រក់ណាងាកចង់សម្លាប់គេងាកចង់សម្លាប់គេដល់គេខាន់តែឃើញអូអានេះដឹងសម្លាប់អស់ម៉ាណែមកចាំតាសោះគេមកចាំចាមកចាំសម្លាប់មនុស្សមនុស្សចាំបងប្អូនដូចយកខាងចេញមករហូតតាស៊ីគេហ្មងអាមករហូតតាស៊ីគេចាហួងឯងប្រទេសខ្មែរត្រូវតាសោះគេស៊ីចិត្តងាប់អស់ហើយចាអាជក់មកស្រីស្រាពីលីអាស្វាយលបាយអាវ៉ាសាយចេញអីគេចេញអាតឡាកាអាមិនតែដឹងយើងដឹងថាចេញតឡាកាយើងខើឃើញអាក្រុមតាសោះគេកាន់កណ្ដាស់ទៅហ្នឹងយើងមានតាន់ឃើញតឡាកាណាឃើញតាក្រុមតាសោះគេកាន់កណ្ដាស់ហ្នឹងទៅហាណាគេស្លាប់មនុស្សរាល់ថ្ងៃណាគេចាក់ដាក់គុករាល់ថ្ងៃហើយក្រុមតាសោះគេហ្នឹងណាស់ត្រោស៊ីរ៉ប
រស៊ីរករົບដាក់បីជើងមកវិញមកវិញទៅកដៅប្រម៉េះមកវិញដល់កបោកឯងទៀតក្បែរតាយីអានេះមុខអញ្ចឹងចង់ទៅបោកអឺរ៉ុបវាមកវិញវាចង់បោកឯងទៀតអញធាក់បីជើងឡើយក្បែរក៏ត្រាំអញធាក់បីជើងឡើយចានិយាយតាមតាទីពជាតាផ្ទៃត្រឹមទៅមិនចេះហ្នឹងហើយដោះលេងលកំស្កាស្រួលចង់ណាស់ក៏មិនចេះបោះឆ្នាំឡើងវិញស្រួលម៉ែអាស្រួលក៏មិនចេះដោះលេងកណបៈសង្គ្រោះជាតិម៉ែអាស្រួលក៏មិនចេះនេះអើសង្គមស៊ីវិលមកជួយមើលគ្នាក៏មិនចេះសៃក៏មិនចេះសៃក៏មិនចេះមិនចេះតែមកអញធ្វើស៊ីអញធ្វើស៊ីអញធ្វើស៊ីយេអានេះក្រសួងមហាផ្ទៃឬក្រសួងចៅអានេះរហ័នក្រសួងចៅមិនក្រសួងមហាផ្ទៃណាអាក្រសួងចៅបងមើលមើលមើលមិនស្លាប់មនុស្សល្អអាឆ្នាំ98វាស្លាប់មនុស្សល្អមានអាហ្នឹងស្លាប់អាក្រសួងមហាផ្ទៃណាលោកសំរងស៊ីបានដាក់ពាក្យទៅវាឲ្យការពារមានអីស្លាប់អញ្ចេះតិចមានស្លាប់មនុស្សល្អណាអាក្រសួងមហាផ្ទៃហ្នឹងចាណែមកបោកឯងតសាតាអខេអខេហើយនៅស្គាមទុកអញម្ដងអខេអខេទៅហ្នឹងអាមកព្រៃផ្សាយតសាគេថាចេះអាមកព្រៃផ្សាយចាតខេមកព្រៃផ្សាយមែនណាមកយ៉ាងបងអូនទៅមើលមកចាអាមកព្រៃផ្សាយហែងទៅអត់បានសម្រាប់ទុកអញទៅម្ដងធ្វើអីទៅធ្វើម៉េចទៅអាសែនមកទៅសែនថាសោកគេថាធ្វើម៉េចទៅថាសែនមានម៉េចធ្វើស៊ីកឹកម៉េងមួយធ្វើស៊ីកឹកម៉េងមួយអូយ my god ធ្វើស៊ីកឹកម៉េងមួយហាញ់ថាកឹកម៉េងមិនធ្វើស៊ីវាមួយហ្មងតើឲ្យវាសកលលុយទៅទិញកប៉ាល់ហោះចម្បាំងពីអាឆេកូស្លូវ៉ាគីវាលោមដាច់ចាវាលោមដាច់ចាទិញហើយ3 4គ្រឿងហ្មងអ្នកមានសេចក្ដីចូលគ្នាមានសេចក្ដីចូលគ្នាបងប្អូនមានសេចក្ដីចូលគ្នាអូពតោលេងហូស៊ីហូស៊ីធ្វើស៊ីគ្នាឯងដល់ដល់ម៉ោងធ្វើស៊ីគ្នាឯងហ្មងបងប្អូនខ្លះបើខ្ញុំមិនបានបញ្ចូលចឹងអត់យល់ទេណាគេឡើងចឹងឯងម៉ានេះអាកន្លែងណាសំខាន់ហ្នឹងគេឡើងភ្នែកវាចុះភ្នែកឡើងខ្លាំងប្រទេសឆេកូគេឲ្យវាចូល EU នៅឆ្នាំ2007នេះទេបើនៅប្រទេសវាលេងផ្លូវដូចស្រុកខ្មែរយើងអញ្ចឹងហើយសម្បូរយួនច្រើនណាស់ណែមានគេដឹងប្រវត្តិសាស្ត្រច្រើនអាឆេកូស្លូវ៉ាគីអានឹងអាកុំមុនីណាចាវាក៏មិនតាន់ចូលសេរីដែរចាវាគឺនៅអាបែកនៅក្នុងសហភាពសូវៀតបបបែកបទុយទុយអាប្រទេសក្រលហាហ្នឹងស្មាតោសចាអូយអាណិតកឹតម៉េយកគ្នាទៅធ្វើស៊ីអស់មួយទៅខ្ញុំប្រាប់ហ៎បាននេះណាពួកអាក្បត់ជាតិណាពួកអាកុម្មុនីមានលុយអត់ថិតថេរទេប៉ុន្តែបើប្រទេសយើងលទ្ធិប្រជាធិបតេយ្យប៉ិតប្រកាសដឹកនាំដោយអាមេរិកអញ្ចឹងមានលុយដីស្រួលស្មាតោដីអេសពោះដីអេសពោះចាមានលុយនៅអាមេរិកដីអេសពោះចាពេលខ្លះខ្ជិលបិទទ្វារទៀតហ៎ស្មានមកចាក់សោ3ជាន់នេះក្បែរយើងសោសលិចនៅកោះបានទៀតថ្ងៃមុនណាចាសោឯងកោះបានឯងអាមេរិកគ្មានអាគេកោះមកកោះទេប៉ាណាដេកបិទទ្វារទៀតហ៎ធ្វើស៊ីដល់មកធ្វើស៊ីហើយអាពួកកុំនេះចឹងឯងយកមកអ្នកមានស្រុកខ្មែរក៏ថាអញចាំតែ9វិជ្ជាក៏ត្រាប់ខ្ញុំគ្រប់គ្នាណាក៏ថាកុំខ្វល់រឿងលុយកុំខ្វល់ឲ្យតែងើបទិញមន់ទិញកោហ្មងទិញមន់ទិញកោហ្មងចាបើមិនចឹងវាធ្វើស៊ីដែរឥឡូវថាស៊ីមួយចាឥឡូវនិយាយអស់និយាយចប់សេចក្តីសំចោសាច់រឿងយើងមែនទេខ្ញុំចង់ប្រាប់បងប្អូនថានៅក្នុងរបបប្រកាមួយនេះនៅក្នុងប្រទេសជាតិយើងនេះមានច្បាប់23ដុល្លារកាលណាមានច្បាប់23ដុល្លារគឺមានទូតគឺមានអង្គទូតគ្រប់ប្រទេសការបោះឆ្នោតទាំងអស់តតែអង្គទូតចូលអីគេចូលអង្គការអញ្ចឹងរបបមួយនេះដែលខ្ញុំកំពុងនិយាយរាល់ថ្ងៃកាលណាអង្គទូតគេឆ្លើយថារបបមួយនេះមិនគោរពលទ្ធិប្រជាធិបតេយ្យអញ្ចឹងបាននេះថារបបនេះនៅតែថ្ងៃងាប់ប៉ុន្តែហេតុអីបានវាមិនព្រមងាប់នេះបងប្អូនចង់ដឹងតែក្រៃហ្នឹងឯងហេតុអីបានវាមិនព្រមងាប់ពីព្រោះហេតុអីបំណងរបបផ្ដាច់ការនេះមិនមែនតែផ្ដាច់ការទេគឺវាយកទឹកដីឲ្យយួនពីព្រោះអាឧទាមហ៊ុនសែននិងឧទាមសខេងវាគឺជនកំសាកហេតុអីមកខ្ញុំថាជន់កំសាកធម្មតាបងអូនទឹកដីមួយមិននឹងអស់គេបាញ់គ្នាសិនគេវាយគ្នាសិនមុននឹងគេលើកទងជ័យសបកលឲ្យគេកោះត្រល់មួយមិនតាន់បានវាយជាមួយយួនមិនតិចផងបកលទឹកដីកោះត្រល់ឲ្យតែគេបកលទឹកដីកោះត្រល់ឲ្យតែគេចំនួនខ្មែរក៏មកខ្មែរក៏នឹងបាញ់គ្នាជាមួយយួនអត់ឲ្យកោះត្រល់នឹងទេអញ្ចឹងមកខ្ញុំថាកំសាកបាទខ្ញុំហៅកំសាកតលដែនតលដែនយើងតានសមុទ្រយើងបានចុះកិច្ចព្រមព្រៀង23ដុល្លារឆ្នាំនោះ
កយួនគេដកចេញទៅស្រុកអាយួនអស់ហើយតាយួនក៏ដកហើយប្រជាជនយួនក៏មាននៅស្រុកខ្មែរដែរចុះហេតុអីអាកំសាក់ញីពីរនាក់នេះវាធ្វើតាមយួនទាំងអស់វាធ្វើតាមយួនទាំងអស់វារំលីអ្វីអ្វីដែលយើងខំទាំងក្នុងស្រុកទាំងក្រៅស្រុកដើម្បី$23រំលីហើយយករបស់គេទៀតមិនមែនរំលីធម្មតាទេកាប់ប្រៃកាប់ឈើកាប់ដែរបកលទៅឲ្យយួនទាំងអស់អញ្ចឹងមកខ្ញុំថាពីក្បាលបីក្បាលនេះវាកំសាក់ណាស់អ្នកដឹកនាំកាលណាគ្មានសមត្ថភាពការពារទឹកដីមិនត្រឹមតែប្រព័ន្ធហ្នឹងឯងមិនតន់ច្បាំងផងលើកទឹកដីឲ្យគេហើយសាក់សំអ្នកដឹកនាំទេខ្ញុំសួរអញ្ចឹងមកខ្ញុំតាភាសាអមាត់បើទឹកដីខ្មែរ181,000 035លានគីឡូម៉ែត្រការ៉េបាត់តា1មីលីម៉ែត្រទេប្រាប់តាជនបរទេសនោះថាឲ្យក្រមកជួយឯងអាហ្នឹងឯងមិនទឹកដីខ្មែរវាអត់បាត់ធ្វើជាមេដឹកនាំត្រូវមានអាសំឡេងមួយនេះជាប់នៅក្នុងកៅបេះដូងបើទឹកដីនឹងបាត់កាត់ក្បាលពាក់បកព្រំដែននៅរស់វាការពារមិនបានកាត់ជាខ្មោចយាមបកព្រំដែនអានោះមកវិសឹងប៉ុន្តែជនក្បត់ជាតិហ៊ុនសែនអ៊ូទីមនេះគាត់កំសាក់ញីណាគាត់សន្យាថាបកាពេលព្រៃមិនបានគាត់កាត់ក្បាលតែក្បាលនៅតែដែរប្រទេសជាច្រើនគេនិយាយទាំងអស់ធំអ្នកណាគេអ្នកស្រីរ៉ូណាស្មីតអ្នកស្រីរ៉ូណាស្មីតជាណាដែល report the special reporter អត់ដាំក្រុមប្រសាននារីកាពិសេសធំណាស់បងប្អូនគឺមន្ត្រីសិទ្ធិមនុស្សដ៏ធំដែលមានចាគេថាអអ office ធំបំផុតគឺនៅប្រទេសទីក្រុងសេណាប្រទេសស្វីសនិងនៅទីក្រុងញូវយ៉កមួយទៀតអញ្ចឹងមកខ្ញុំថាពួកនេះវាគិតថាយើងវាល្ងង់យើងវាខ្លាំងយើងវាឈរមើលពួកវារំលីទឹកដីមួយនេះអញ្ចឹងមកខ្ញុំថាផ្ដាំទៅពួកឯងនឹងអស់ពីពេលនេះតទៅជីវិតឧទាមត្រូវតែស្លាប់ស្លាប់ដោយសារការបោះឆ្នោតយើងអត់មានទៅសម្លាប់ឯងទេយើងសម្លាប់ឯងដោយច្បាប់យើងយកចាប់សម្លាប់វាយើងងើប6វិជ្ជាមិនតាក់តងត្រឹមតែគណៈបកសង្គ្រោះជាតិទេយើងងើបដើម្បីអីទៀមទាមានការបោះឆ្នោតឡើងវិញដល់លេខលោកកឹមសុខាទៀមទាបាក់ទាំងអស់របស់បាក់ឯងមកបោះកម្ពុជារបស់ទាំងយើងមិនខ្វល់ទេយើងក៏មិនប្រឆាំងថាបាក់ណាដោយបាក់ណាដែរមកទាំងអស់មានកាយគេអង្គការពីអន្តរជាតិដល់លេខសង្គមស៊ីវិលដល់លេខអាព្យាក្រឹតទាំងអស់ព័ត៌មានអានោះគឺជាកាតព្វកិច្ចរបស់យើងយើងស្រែកថាម៉េចអញ្ចឹងមកខ្ញុំថាពួកឯងទាំងអស់គ្នាឈប់បោកខ្មែរទៅឯងបោកយើងមិនបានទេព្រោះយើងឆ្លាតឥឡូវឯងទៅបោកគេមិនបានទៀតពីព្រោះគេឆ្លាតជាងឯងទៀតឯងមានសញ្ញាបត្រមែនតែសញ្ញាបត្ររបស់ឯងនេះគឺសញ្ញាបត្រទិញផ្សារសញ្ញាបត្ររបស់ឯងអត់បានចូលរៀនអាមេរិកសញ្ញាបត្រគេថាសញ្ញាបត្រអី Focus in class នេះអត់ចូលអាពោះល្ងើបោកឆ្នាំនេះវាអត់ចូលវាស្មានតែខ្មែរយោភ្លើខ្មែរយោវាល្ងងអោដុល្លារតិចតួចទៅលលីទឹកដីទៅកម្មជាក្រុមខ្ញុំសួរកម្មជាក្រុមសួរបងប្អូនកម្មជាក្រុមពេលបងប្អូនចង់ធ្វើការរដ្ឋាភិបាលយួនបងប្អូនដាក់បងប្អូនកម្មជាក្រុមវាឲ្យធ្វើទេតោះដាក់ឈ្មោះថាយួនដាក់ថាយួនមិនវាឲ្យធ្វើអាហ្នឹងខ្ញុំចង់ប្រាប់បងប្អូនបើយើងមិនរើបំរាស់ពីឥឡូវទេបន្តិចទេបើយើងមិនដាក់ឈ្មោះថាយួនវាឲ្យធ្វើការទេអាហ្នឹងវាយួនវាច្រើនជាងយើងព្រោះលុយកម្ពុជាវៀតណាមពីព្រោះអាស្តាប់កម្ពុជាវៀតណាមមានអស់ហើយអញ្ចឹងអ្វីៗទៅជាយួនអស់ហើយអានោះបើយើងមិនដាក់ឈ្មោះយួនវាឲ្យធ្វើការព្រោះធំលើវាសៃក៏លើវាយើងមិនតបទៅក៏វាលើជើងវាប្រជាជននេះច្រើនជាងយើងដូចកម្មជាក្រោមអញ្ចឹងបើមិនដាក់ឈ្មោះយួនវាឲ្យធ្វើការទេបើមិនដាក់ឈ្មោះយួនបើមិនរៀនយួនយើងវាឲ្យធ្វើការអញ្ចឹងត្រូវរៀនយួនត្រូវដាក់ឈ្មោះយួនរៀនខ្មែរវាឲ្យធ្វើការឈ្មោះខ្មែរវាឲ្យធ្វើការវាឲ្យធ្វើការអញ្ចឹងមកខ្ញុំថាបើយើងមិនងើបសួរថាយើងនេះមានទឹកដីនៅទេសួរថាយើងមានទឹកដីនៅទេអញ្ចឹងមកវាតែងតែថាលោកសំស៊ីនឹងកាត់អីគេ4ខែតឲ្យម៉ងតាញាម៉ងតាញាគេមានសិទ្ធិរស់នៅស្រុកខ្មែរគួយមានសិទ្ធិរស់នៅក្នុងស្រុកខ្មែរចរាចក៏មានសិទ្ធិនៅនេះគឺជាភូមិឋានគេតាំងពីយូរលង់មកហើយអ្នកណាក៏គ្មានសិទ្ធិដូចចឹងគំថាលោកសំស៊ីអ្នកដឹកនាំមកទៅក៏មានសិទ្ធិដូចគ្នាអានឹងគឺជាសិទ្ធិស្វ័យយ័តរបស់គេទៅហើយមិនមែនសិទ្ធិស្វ័យយ័តនោះមាននៅក្នុងតែប្រទេសខ្ញុំពិភពលោកគេបានចុះកិច្ចអាព្រមព្រៀងគោរពសិទ្ធិជនជាតិដើមសូម្បីតែអាមេរិកនេះអិនឌៀនក្រហមដែលជាឥណ្ឌៀនដើមកំណើតអាមេរិកនេះគេមិនត្រឹមតែមិនដេញគេឲ្យលុយទៀតដល់កាត់កូនគេដឹងកូនទៀតព្រោះអានេះគេពីប្រទេសគេអញ្ចឹងយើងក៏ដូចគ្នាដែរ
quát á, quát chỉ chân chết đàng, chân ca còn mến chết khai mà mắt không, còn như ta sạc kế, sạc à sạc quát nữa, cha, hay mày chọn nên quát chênh, tham nó xong gì cắt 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 đầy quát, răng mến sắt đã mến này mày, rồi bảo hoàn toàn nên quát chênh, ha, nên quát chênh chắc mà nó chết ta vô đây quát, ta vô ở đây, nó không mặc đồn ta rồi bảo quát, anh nắng ấy, đây rồi bảo nên mình cướp sạc chân chết đàng, răng mình chân chết đàng được không, kêu cho rôm chỉ muốn sừng cướp chết. Bà mình chơi nó, bà rồi bọc dùn càng càng, vui đánh chân được hả? Mình này rồi nữ, không ai có mà nàn rú, à mong tay nhà có mà nàn rú, à cho rai có mà nàn rú, à côi có mà nàn rú, à nà có mà nàn rú đấy. Nhưng sao mà cái tôi sạc cả khí à? Rốt thằng ngay á, nẹ đây sẽ trời hôn dành bật bà con, chào nà. Nó khăn nâng tật đây không ai tụng hồ, tàng ông ca sẵn cung gì vớ. Tàng, chân chết thế tôi chẳng hả? Kì phai bối nà, bà dùn càng cắt đánh chân hả? Mẹ bà làm hai. Bởi lục xong gì càng cắp, lục xong gì ơi nữ, anh trâu, anh không phải trâu ấy. Nè nào mà càng cắp còn ơi nữ đây, khi nhóm càng cắp còn ơi nữ đây. Mày lục xong gì đây, mình thắc khi nhóm cắp tật đầy bóng. Nít kia chỉ sắp chân chết đau, chân bảo hôn dân càng cắp á, dốt mày chọc ơi nữ đây. Chân bong bồn trở lại, bong bồn cùi, bong bồn thằng ơi. Thớ thì cho rùm, bẩm bớt cho cho rùm thằng kia. Khi nhóm prap á, chân năng cao sắp bẩm bấy, nhóm này kia á. Ngợp á, mà nụ chân á, bọn ôn đang nghe chấm lịnh dì rừng mùi. Lục xong ngợp chân á, mau bì nà, cảm chí cao mà. Lục xong cảm chí cao mau chân á. Bì bố kì chân ngợp. Nhưng chá mà khi nhớ mình chân lý chân thì, bỏ mốt với chú ca. Group tự tì, ao tì chìa chìm khmai. Khmai nơi chì đàn thái, khmai chì đàn á cả mau đây. Chôm tự tì á, mình mến ngợp thầm á. Nè nơi sọ khmai kì hạ đập vào mùi lì nè, mến tì. Ta ngơ mau tràn phách, mới đặt vào mùi liên nha, mà phay liên á. Đàm tờ rồi bọc lịp lơ. Công sống khâm á. Bấm bó nó chắc ta mùi ngay á. Chị nhạc đôi bọ chè chăng. Ở đăng á, bì bro, bò mình ngơ mình bàn tì. Bắn tay, dơ ngơ chùm nành ấy. Nè, vì áp vô nè mình tờ thơ si chăng á. Vì áp vô nè mình tờ thơ si tầng rùa chăng á. Nè mình vô khi tờ tẹo tông chùm mùa áp đi xa này, có là ham. Vô cái này ta thơ xí á. Này, ở chứ bác chẳng vô kê ta thơ xí. Vô kê ta tinh ạ cà bao chẳng bằng. Tinh mau thử ấy, bành hả. Bởi vô nâng chân, bởi cho cả đá cà bao dưỡng á. Bành giờ mệt, bành tất ngọt ở đó khí nha. Tôi ta thơ mệt đành về bán. Chịu áp. Nè nà kê vô ra cò mà bành về cà. Nè nà vô, ạ cà tông rùi mà bành về cà. À nà kê vô bề hà bì bành bán. Bành bình bán, bởi vì nâng cả đá cà bao dưỡng á. Mình ta chấp áp tới vô về trên bàn. Bà vô cặp lưng mà bánh ngọt tầng viên ngọt tầng dữ. Anh á. Anh ấy vì thơ si nè mình. Vì chắc đam thơ si ghê. Đam bây của họ dương. Thao vì mình phải đi chắc đam. Chủ mũi bò rạch tay. Cứ dữ rộp. Dữ rộp các bà là vì ấy. Nên anh ấy về hàm chân ấy dữ rộp đã. American GBA và bánh anh ấy bật phân kế. My God bật American thì dữ dụn. Anh lấy bật ở rộp mà phê bà bây bà tế. Tây dọa chê cô sô lô bà ký. Tôi vô hungry. Dì, nẹ nà kê đặc nập đời nó bịp ai ạ ưu tiêm. Anh ấy ưu tiêm đó, mến ưu tiêm thay thơ thế đó. Ưu tiêm thao thế đó. À ưu tiêm kê mình rập rô thế đó. À ưu tiêm thuệ đập hấp thế đó. Này, ngay nó bầm vây cái sai này mà bắt bán ấy. Này, đã ở vị trăm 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 ngay to từ. Nì dì ở vị tớ sạch rừng chẳng mê nè bóng bốn. Chẳng. Trâm trâu. Bầm bốn với chị ca. Bởi này dây phía xa khám ai vinh. Kể hai thả. Tiêm tiêu sổ đầy phép. Tiêm tiêu. Ê kê. Tiêm tiêu là thịt bởi chia tạm tay để kể cấp bắt. Kê sẽ nghe dơ. Giờ mà khi nhóm đọc biệt thả mệt. Ngay mà bầm bốn với chị ca ngợp thả mệt. Bọn bốn tìm cả nát khiêu, cả nát khom, cả nát xo, cả nát ai cơ bán này. Bố ai cơ bán này. Sẽ thông. Bà tôi sẽ đọc tròn cơ bán. Dạ thông dạp tròn khá luôn. Hay bọn bọn nơi sọ khám ai cả ơi mạc cơ. À bà xê à xê đôi bộ nẹ lụa lê lụa xa á gó. Dạ phải cọt tụa tụa sạp á. Bọn bọn tình ảnh ông tục ở hào ấy á. Hay bọn bọn cách cả nạt đường thông thông. Cả nạt tôi tục tròn các bạn. Bọn bọn xê sọ khám ai các bạn. Xê sọ ăn lê các bạn. Dạ đo lê lụa cầm xa khá. Ờ mà bọt cho anh làng vinh à xê ta mà vây được bọn bọn chờ chất. Dạ cả lấy nữa mình khó chọc tê. Dạ bị bộ phía xa nắng. Anh đặt chết con này gì. Em đi căng này gì. Nẹ xoay rô nà xoay. Con này gì. Ôi sức rảy phía mà vinh. Dạ. Give me. Dạ. Give a freedom. Xe chữ anh lê. Dạ bảo xe chữ khmai.
ឲ្យសេរីភាពមកយើងវិញឲ្យសេរីភាពមកយើងវិញព្រោះយើង23តារាយើងមានសេរីភាពវាឲ្យសេរីភាពទេវាចាប់ដាក់គុកចាហើយមួយទៀតចាត្រូវចាត្រូវសរសេរជាខ្មែរផងជាអង់គ្លេសផងសរសេរលើកណាត់ហើយទៅត្រៀមមកហើយចាដើម្បីឲ្យគេមើលមកពេលគេបាញ់អាផ្កាយរណបមកចាគេមើលឃើញសំឡេងរបស់យើងគេមើលឃើញអសចាកុំភ្លេចណាអសអង់គ្លេសផងអសខ្មែរផងចាឲ្យពិភពលោកហ្នឹងគេកំពុងមើលថាអសហ្នឹងមានន័យថាម៉េច give us a freedom stop killing us នេះដូចនៅហុងកុងចឹងចាត្រូវធ្វើកិច្ចការចាមិនងើបតទេសាទេចាងើបគេហៅថាចេញពីឆន្ទៈម្នាក់ម្នាក់អាមិនមែនឆន្ទៈសង្គ្រោះជាតិទេណាគឺឆន្ទៈយើងនេះគឺជារឿងរបស់យើងមិនមែនរឿងរបស់សង្គ្រោះជាតិមួយមុខសង្គ្រោះជាតិគាត់មានអីគេការលំបាកគេរំលាយគាត់ប៉ុន្តែយើងជាជនជាតិខ្មែរមានការលំបាកអីបាត់បង់សេរីភាពបាត់បង់ចាបាត់បង់អាប្រទេស23ដុល្លាររបស់យើងដែលគេសញ្ញាយើងបាត់បង់ហើយទៀតបាត់បង់ទឹកដីបាត់បង់គេពាណិជ្ជកម្មយើងនិត EBA យើងសរសេរទៅយើងត្រូវការនិត EBA យើងត្រូវការ EBA ចាឲ្យច្បាស់ខ្ញុំចង់ឲ្យបងប្អូនស្រែកចេញពីបេះដូងនិយាយចេញពីបេះដូងនៃអឺរ៉ុបគេចង់បានគេហៅថាអឺខាងបេះដូងរបស់ខ្លួនទៀមទីអីមកឲ្យបងប្អូនត្រង់ហ្នឹងចាអញ្ចឹងមិនឲ្យបងប្អូននិយាយឲ្យចេញពីបេះដូងខ្លួនចាប់មកងារតទៅត្រៀមមកហើយណាបងប្អូនចាឥឡូវបងប្អូនគិតមើលនៅហុងកុងគេធ្វើរុកឆាត់មានពាក់ម៉ាក់អាផ្សែងបាំងណាគេចាត់ទុកអីគេអាហ្នឹងគេចាត់ទុកថាគឺជាវិរៈបាតកម្មគេបានជោគជ័យអាហ្នឹងត្រូវមានឆាត់បាតកម្មមិនដៃសាទេអាឆាត់ហ្នឹងគេមិនហៅអាវុធទេគេមិនហៅអាវុធទេកណាត់ចងតែមកគេមិនហៅអាវុធដែរអាហ្នឹងគឺជាឲ្យគេមើលហើយយើងចេះទប់ទល់មួយគេដែរអញ្ចឹងមកខ្ញុំចង់ប្រាប់បងអូនត្រង់នេះប្រមុនវិជ្ជាឲ្យតែយើងងើបថាឈ្នះដាច់ហ្មងប្រមុនវិជ្ជាខ្ញុំប្រាប់បងអូនណាស្រួលជាងបកចេកទៀតលទ្ធិប្រជាតបតៃកាលណាយើងមានហើយយើងមាន23ដុល្លារហើយចាំណាបងអូនកុំរឹកយកអាវុធកាយាយកអាវុធចាញ់ហ៊ុនសែនហើយបងអូនមើលមើលចំនួនហ៊ុនសពេចមើលហ៊ុនសែនកាវុធហ៊ុនសពេចក៏ប្រាអាវុធតល់គ្នាអត់ឈ្នះអត់ឈ្នះទេពីប្រហ៊ុនសានវាឆ្លាតជាងយើងយួននៅក្រៅយើងថារៀបចំប៉ិនឆ្លាតវាឆ្លាតជាងយើងទៀតណាវាតែទិញអាផុនភេទបានទៀតណាផុនទេមិននៅតាប្រៃមិនទៅទិញបានបងប្អូនគិតមើលខ្ញុំសួរបងប្អូនខ្ញុំមិនចង់និយាយរឿងផ្ទៃក្នុងច្រើនពេកទេវាប្រកាសជាមានរនុកមួយនៅក្នុងហ៊ុនសម្បត្តិប្រកាសជាមានអាមេតបមួយមេតបដែលស្មោះត្រង់ចៅសម្បត្តិនឹងគឺស្មោះត្រង់ខ្ញុំមើលមុខគាត់ចៅសម្បត្តិស្មោះត្រង់ណាចាខ្ញុំនិយាយតែតិចតិចទេចាខ្ញុំមិនមើងងាយនរណាគេទេលោកមេតបចៅសម្បត្តិគឺស្មោះត្រង់ណាចាគាត់គឺជាមេអគ្គមេបញ្ជាការរងចាគឺគាត់អនុប្រធានចាមិនមែនទិញអាផុនភីទេសក់មានរនុកវាទៅទិញចាវាមានរនុកវានៅក្នុងហ្នឹងឯងមកទិញបានបើគ្មានរនុកទេវាប្រកបចានណាអញ្ចឹងមកខ្ញុំថាចាំមិនតតែយើងក៏និយាយរឿងអស់ហ្នឹងយើងនិយាយរឿងតាលាទីពជាតបតៃអ្នកណាផ្លាយ Facebook និយាយតែពីរឿងចាហ៊ុនសែននិយាយតែពីរឿង23ដុល្លារនិយាយពីរឿងច្បាប់លទ្ធិប្រជាធិបតេយ្យស្ដាប់បើអ្នកណាឡាយបានមកកណាត់ចាប់មកកណាត់ទៀតដើរជេរគេដើរមើងងាយគេអ្នកនោះមិនល្អអ្នកនេះមិនល្អបិទវាចោលថ្ងៃក្រោយចាប់មើងវាអាហ្នឹងរនុកហ៊ុនសែននេះអាហ្នឹងកូនយួននេះអាកូនយួនវាធ្វើតែអញ្ចឹងវាបើវាមិនធ្វើល្អដាក់យើងធ្វើមិនយើងថាវាស្នាជាតិចាញ់ល្បិចគេណាបងប្អូនអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់ថាហ៊ុនសែនឯងកុំបោកខ្មែរទៀតហ៊ុនសែនឯងកំពុងតែធ្វើស៊ីអ្នកមានហើយហ៊ុនសែនឯងកុំប្រាប់ថាទៅអាឆេកោហ្នឹងទៅយក business ពីអាឆេកោខ្មែរក្រខ្មែរណាគេភ្លើទៅយក business ជាអាក្រជាងខ្មែរទេខ្មែរក្រគេទៅយក business ជាមួយអាមេរិកខ្មែរណាទៅយក business មួយយួនថ្ងៃមុនទៅយួនមកវិញតែទៅយក business ពីយួនឥឡូវទៅឆេកោគេថាអាឆេកោហ្នឹងយុរ៉ុបហើយគេទៅយក business ពីអាឆេកោណែរាល់ថ្ងៃមើលយូរយូរទៅដូចរោស៊ីខាត់ទៅខាត់ទៅប្រកបហើយមកមើលកាត់មើលទៅរោស៊ីដាក់លហាមទៅលហាមទៅអានោះมันខាត់ទៅខាត់ទៅអញ្ចឹងមកខ្ញុំថាជនជាតិខ្មែរទាំងអស់បើយើងនៅឈរមើលបន្តិចទៀតយើងអស់លុយដូចកឹតម៉េងគេចាប់ដល់ធ្វើស៊ីហើយបើគេមិនធ្វើស៊ីគេទប់អំណាចនឹងក៏បានទេគេបោកខ្មែរអញ្ចឹង
គេយកអំណាចទាំងអស់នេះទៅកុហកពិភពលោកថាគេក៏មានប្រទេសគ្រប់គ្រងដែរអញ្ចឹងយើងមានតែផ្លូវមួយទេដើម្បីកំទេចអំណាចប្រកាដើម្បីកំទេចឧទាមលក់ទឹកដីយើងទៅឲ្យយូនប៉មមិនឆ្កាងើបអត់មានគ្រោះថ្នាក់ហើយតែមកខ្ញុំចេះតែនិយាយថាងើបអត់តន់គ្រោះថ្នាក់សំដីអ្នកស្រីរនអាស៊ីបាននិយាយហើយថាហ៊ុនសែនត្រូវដោះលែងលោកកឹមសកាហ៊ុនសែនត្រូវឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហ៊ុនសែនត្រូវមានការបោះឆ្នោតអង្គការការដោះអន្តរជាតិហ៊ុនសែនត្រូវមានអីគេឲ្យសិទ្ធិសេរីភាពទៅប្រជាជនត្រូវគ្រប់សិទ្ធិមនុស្សអញ្ចឹងយើងនិយាយតាមអ្នកស្រីរនអាស៊ីពីព្រោះអ្នកស្រីរនអាស៊ីកាត់ឡើងក៏នៃសារប្រទេសយើងមាន23ដុល្លារអញ្ចឹងតើអ្នកណាគេចាប់យើងប៉ុន្តែបើយើងងើបកាន់តែច្រើនអំណាចបាច់កាវាដួលភ្លាមដួលត្រង់ណាដួលត្រង់ថាអន្តរជាតិប្រកាសភ្លាមថាម៉ោងនេះពេលវេលានេះខ្មែរងើបសម្បងដៃណាបើមិនធ្វើអន្តរាគមន៍មួយទេគឺប្រកាសជាអំណាចប្រកាសធ្វើអីមួយអញ្ចឹងក៏ត្រូវតែចេញសេចក្តីថ្លែងការណ៍ពិភពលោកមកគ្រប់ប្រទេសឲ្យតែគេចាំមើលបងប្អូនតាំងងើបច្រើនហើយអាមេរិកក៏ចេញសេចក្តីថ្លែងការណ៍បារាំងក៏ចេញសេចក្តីថ្លែងការណ៍ប្រទេសណាក៏ចេញណាមិនមានអាស្លូវ៉ាគីនឹងទេមានអាហុងគ្រីនឹងទេអាប្រទេសធំធំអាប្រទេសរាប់ជាស្មាតរាប់ជាមនុស្សម្នាអង្គេចាមិនយកអាកាត់កោចាមិនយកអាកាត់កោអាកាត់អាកូនកាត់នោះមកនិយាយទេអញ្ចឹងមកខ្ញុំថាវាភ័យជាងគេគឺខ្មែរងើបអញ្ចឹងមកវាចាប់ដូចម្នាក់ឈ្មោះមុំសំអូចឹងចាប់ទៅឲ្យគាត់សារភាពគាត់ថាគាត់សុំតោះបានឲ្យគាត់និយាយតាមគាត់អត់និយាយទេចាប់ដាក់គាត់កាទៅអានោះខ្ញុំចង់ប្រាប់កត្តាមន្ត្រីភូមិគុំសង្កាត់គឺជាវរៈនារីវរៈបរោះចាជាប្រវត្តិសាស្ត្រចេការពីទឹកដីស្មោះត្រង់នឹងជាតិខ្ញុំឲ្យតម្លៃពួកគាត់ទាំងអស់គ្នាចាមិនថាលោកកឹមសង្កាត់លោកសំសេរីមិនថាតំណាងរាទេមន្ត្រីភូមិគុំសង្កាត់ទាំងអស់ចាខ្ញុំលើកដៃប្រណម្យគោរពចាគឺគាត់ស្រឡាញ់ទឹកដីមួយនេះស្មោះត្រង់ទឹកដីមួយនេះគុណរបស់គាត់យើងនឹងចារទុកជាប្រវត្តិសាស្ត្រចាបងប្អូនទ្រាំបន្តិចទៅបន្តិចទៀតនេះចាអ្វីអ្វីដែលបងប្អូនបានលះបង់ឲ្យខ្មែរខ្មែរមិនភ្លេចអស់លោកទេមនុស្សយើងគឺអញ្ចឹងលះបង់ដើម្បីជាតិជាតិមិនភ្លេចអស់លោកទេណាដោយសារតែពួកគាត់អង្គអាចក្លាហានគាត់សើណាខ្ញុំសុំតែសារបងមកសម្ដៅហ្នឹងចាហៅគាត់សុំទោសនោះគាត់ថាឲ្យគាត់សុំទោសបានប៉ុន្តែឲ្យគាត់សរសេរឲ្យគាត់និយាយតាមវាសរសេរអាហ្នឹងមិនខុសពីចាប់ចម្រិតអញ្ចឹងមកខ្ញុំថាអ្នកណាគេសោកគេអាណាខ្ញុំសួរថាម្ល៉េះខ្ញុំថាសោកគេមិនបើតឡាការចេញចាប់យើងនិយាយថាតឡាការចេញចាប់មែនអញ្ញាអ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 ាសិនអេថែងការណាមកពីតឡាការប៉ុន្តែមកមានស្រាប់តាសោះគេចូលមកនិយាយគាត់ថាគាត់គ្មានជំរើសនោះមិនមែនតឡាការទេគឺគាត់ជាអ្នកទៅចាប់ណាគឺសោះខេងណាហេតុតកដៃឆៅសម្រាប់ខ្មែរដល់ច្រើនសោះខេងណាសម្រាប់លោកហោសុកក៏សោះខេងណាសុទ្ធតសោះខេងទាំងអស់ណាសម្រាប់លោកចៅសម្បត្តិសុទ្ធតសោះខេងអំណាចនៅក្នុងប្រទេសអ្នកណាគេធំជាងគេគឺក្រសួងមហាផ្ទៃណាឲ្យស្គាល់ឃាតករផងតិចច្រឡំយកឃាតករធ្វើមិត្តអានឹងឃាតករអាក្រក់ជាងគេណាមិនមើលមកបោតស៊ីមនុស្សទេមកវាមកវាល្អត្រង់ណារោតស៊ីមនុស្សណាមករោតស៊ីមនុស្សចាចាអញ្ចឹងមកខ្ញុំថាបើយើងអត់គ្នាមិនងើបអ្នកដែលស្លាប់ទាំងនោះតើមានយុត្តិធម៌ទេលោកមនិតកាមឲ្យស្លាប់មានយុត្តិធម៌ទេយុត្តិជនដែលខំដើម្បីតស៊ូលះបង់ដាច់ជើងស្លាប់គ្រប់បែបយ៉ាងដើម្បី23ដុល្លារតើមានសុទ្ធតែធោះទេដែលយក23ដុល្លារយើងជន់វាចោលយើងមើងងីអាញឹកឈាមរបស់គាត់អាមើងងីអាសាច់របស់គាត់លះបង់ណាយើងមើងងីគាត់ណាប៉ុន្តែមើងងីគាត់មិនអីទេចង់ក្រោយណាមនុស្សយើងតែមើងងីគេណាវាខ្លាចទៅជាអីវាកម្មពីបាបកម្មយន់សម្រាប់ចោលតអស់យន់សម្រាប់ចោលតអស់ខ្ញុំប្រាប់ណាកម្ពុជាក្រោមបើមិនដាក់អសរយូនឈ្មោះយូនទេវាអត់ឲ្យធ្វើការទេអញ្ចឹងមិនប្រជាជនកម្ពុជាក្របើនិយាយចាំប្រជាជនកម្ពុជាក្រោមចាំតួក្រទេក្រទេខ្ញុំប្រាប់បើប្រាប់ថាកម្ពុជាក្រោមមានមែនទេអានឹងយូនអានឹងយូនទេចាកម្ពុជាក្រោមពិតប្រកបអាយូនវាដឹងតែអាណាកម្ពុជាក្រោមវាអត់ឲ្យមានទេយូនគ្នាវាឲ្យមានវាបន្លំចាអាកម្ពុជាក្រោមខ្លះមិនមែនកម្ពុជាក្រោមទេចាគឺវាយូនអញ្ចឹងខ្ញុំក៏អត់ចង់ប្រាប់បងប្អូនថាចាប់ពីថ្ងៃតទៅយើងឈប់ចាញ់បោកអារបបនឹងទៅចាគឺយើងត្រូវតែងើបទាំងអស់គ្នាចាហើយងើបហ្នឹងនិយាយអស់គ្មានអ្នកណាគេតស៊ូស្រួលម៉ែអាស្រួលគ្មានអ្នកណាគេ
តស៊ូមានអាកាយហើយអីគេចាមានប្រាក់ខែខ្ពស់មានសាលារៀនល្អចាមានអីគេឡានជិះចាមានអីគេទៀតបងប្អូនមានការពារសុវត្ថិភាពស្រួលម៉ែអាស្រួលហ្មងចាំបើគេស្លាប់អស់ចិត្តអីហ្នឹងគេស្លាប់អស់ហើយយើងនៅតែស្រួលហ่ะគេស្លាប់ហើយយើងនៅតែស្រួលហ่ะបងប្អូននឹងហ៊ុនសែនខ្លាចអីខ្លាចប្រជាជនងើបតាស្លាច់អាស្រួលណាអាយ៉ាប់តាសែនធ្វើស៊ីបានដូចជាអីគេបើកំភ្លើងតាសែនធ្វើស៊ីហ្វុនសំបាច់ចោតគ្រប់បែបយ៉ាងចាអាយើងរត់ឆ្ងាយតាសែនភ័យបើមិនចឹងមិនមែនចាប់យកតាសារភាពឯងអានោះមានអីមិនគ្មានអ្នកណាតស៊ូស្រួលដូចសម័យយើងទេអត់ស្រួលព្រោះអាយ៉ាប់ងាប់អស់លីងណាអាងាប់អស់លីងត្រាំបានអាយ៉ាប់មកយើងឥឡូវនៅតែស្រួលទេបំលវិជ្ជាកម្មករងើបប្រាក់ខែខ្ពស់បាត់បំលវិជ្ជាកម្មករងើបកូនកម្មករមានសាលារៀនចាប់បាក់ដប់ transfer តាមអាមេរិកកាំងបាត់អាហ្នឹងម៉ៃអាស្រួលបំលវិជ្ជាចាគ្រូបង្រៀនទាំងអស់មានប្រាក់ខែខ្ពស់បំលវិជ្ជាតើទាំងអស់មានប្រាក់ខែខ្ពស់បំលវិជ្ជាក៏សូមមកតៃដែលមានអាកាំងកាត់ដោយអ្នកដែលដឹកនាំសាថ្មីហ្នឹងចាប៉ូលីសទាហានទាំងអស់មានប្រាក់ខែខ្ពស់ស្រួលម៉ែអាស្រួលមកគ្មានអាស្រួលដូចឥឡូវអញ្ចឹងបំលវិជ្ជាមកថ្ងៃហ្នឹងអត់តែបងប្អូនងើបទៅបងប្អូនខ្ញុំនិយាយតាមត្រង់មកនិយាយនេះបើចេះត្រឹមតែងើបអត់មកអរទេបើចេះតែសិក្សាអត់មកអរទេខ្ញុំប្រាប់ហ៎បើចេះតែសិក្សាខ្ញុំអត់មកអរទេតោះខ្ញុំទៅសិក្សាសិនមកខ្ញុំមកនិយាយរាល់ខ្ញុំនិយាយសភៅខ្ញុំនេះចារាល់ខ្ញុំនិយាយខ្ញុំទៅរៀនប្រហែលក្បាលប្រហែលឆ្នាំប្រហែលក្បាលខ្ញុំទៅរៀនចាមានតាំងពីនេះមានតាំងអីទាំងអស់ចាមានសពគ្រប់ទាំងអស់ណាមិនមែនបើកព្រិចឡើងយាយយោយាយយោទេទៅរៀនទាំងអស់ណារៀនគ្រប់បែបយ៉ាងស្រាវជ្រាវខ្លួនឯងគ្រប់បែបយ៉ាងរៀនពីព្រឹទ្ធាចារ្យគ្រប់បែបយ៉ាងបានមកនិយាយប្រាប់បងប្អូនណាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថា9វិជ្ជានេះស្រួលជាងបកចេកទៀតខ្មែរឈ្នះងាយជាងបកចេកទៀតយល់ណាមកគិតថាស៊ីស្រួលចាស៊ីស្រួលជាងបកចេកទៀតតែយើងងាយស្រួលជាងបកចេកទៀតកម្មករខ្ញុំប្រាប់បងប្អូនកម្មករខ្ញុំប្រាប់ខ្មួយខ្មួយកម្មករខ្មួយខ្មួយក៏ណងឹបឈោបាច់ខ្មួយខ្មួយមានប្រាក់ខែខ្ពស់បាត់ខ្មួយខ្មួយក៏ងឹបឈោបាច់ខ្មួយខ្មួយមានសិទ្ធិសេរីភាពខ្មួយខ្មួយដោរុករៀងខ្មួយខ្មួយទៅធ្វើក្រងចាក់ខ្មួយមួយជីឡានទៅធ្វើជីម៉ូតូដែលមានលុយសាត្រឹមត្រូវទៅធ្វើហើយកូនខ្មួយទាំងអស់នេះមានគេមានសាលារៀនស្តង់ដាមានមន្ទីរពេទ្យឲ្យត្រឹមត្រូវទៀតមិនទៅងាត់អញ្ចឹងទេចារៀនចាប់បាក់ដប់ហ្នឹងខ្មួយសួរបន្តិចមកខ្ញុំចង់សួរថាកូនកម្មករណាមានដែរមានវាសាទៅរៀនអាមេរិកហ៎ដោយកូនហ៊ុនសែនទេអត់ទេប៉ុន្តែប្រមូលវាឆ្កាងើបកូនខ្មួយទាំងអស់នេះរៀនចាប់បាក់ដប់ transfer ទៅអាមេរិកព្រោះលោកអាមេរិកក៏បាននិយាយមួយថ្ងៃគាត់ប្រឹងយកធនធានមនុស្សឲ្យទៅទៅធ្វើតេស្តចប់គាត់យកទៅអស់គាត់យកទាំងអស់ដើម្បីមកអភិវឌ្ឍទឹកដីវិញនេះអាមេរិកវាជួយចឹងតើវាជួយប្រទេសណាប្រទេសនោះមានវាជួយរបៀបណាវាមានបើវាជួយឲ្យយើងល្ងងជាងមុនមានប្រទេសជាតិមួយរលីលឿនដោយសារអីប្រជាជនល្ងងទៅល្ងងទៅប៉ុន្តែប្រទេសជាតិមួយរងរឿងតើរងរឿងទៅមានអីមកប្រជាជនចេះអញ្ចឹងមកអាមេរិកអ្នកណាក្រៅតែតាក់ទងមួយវាមានអានោះមានហើយវាធ្វើឲ្យចេះវាធ្វើឲ្យចេះវាមានណាអញ្ចឹងបានថារៀនចប់ transfer ទៅអាមេរិកសួរថាកូនក្មួយនេះមានសំណាងទេមានវាស្នាទេបបមិនប្រងើបបងប្អូនខ្មែរអ្នកលក់ដូរក៏ចឹងដែរសួរថាមានសំណាងយកកូនទៅរៀនអាមេរិកទេអត់ទេមិនអាចទៅរួចទេអញ្ចឹងមានតែប្រមូលវិជ្ជាទេប្រមូលវិជ្ជាមិនមែនតាក់ទងរឿងសង្គ្រោះជាតិទេតាក់ទងរឿងអីយើងត្រូវការរស់នៅក្នុង23ដុល្លាររស់ក្នុងអង្គការមិនសម្បត្តិមិនពីអន្តរជាតិរស់ក្នុងការការពារទឹកដីតាមរបៀបច្បាប់លទ្ធិប្រជាធិបតេយ្យឌីម៉ូក្រាស៊ីអត់មានអ្នកណាគេយកទឹកដីយើងបានទេដែលសោះអត់មានឌីម៉ូក្រាស៊ីទៅគេយកទឹកដីយើងបានអញ្ចឹងមកខ្ញុំថាគេចាប់តំណែងយើងគេចាប់ប្រធានបករបស់យើងគេចាប់លទ្ធិប្រជាធិបតេយ្យយកទៅចាក់សោយើងត្រូវយុះអីយុះអីហ៎យុះអី Take your way to the street អានឹងហើយលទ្ធិប្រជាធិបតេយ្យប្រើសំឡេងរបស់បងប្អូននៅលើផ្លូវគឺ9វិជ្ជាហ្នឹងដែលខ្ញុំប្រាប់បងប្អូនថាឲ្យសរសេរបដាកណ្ដាប់មិនអ្នកឡាកាន់ធំជារឿងរបស់សង្គ្រោះជាតិពេលនឹងដាចុះដាឡើងគ្មានណាពេលមានតែកាន់បដាឯងបងប្អូនណាកាន់ទៅចាប៉ុន្តែឲ្យអាសេរធំទៅពាក់ឈៀងយកហ្មងចង់ក្រាយកហ្មងសរសេរថាម៉េច
យើងត្រូវការសិទ្ធិសេរីភាពរបស់យើង freedom we need freedom give me freedom give us freedom ដល់ឡើងលោកកឹមសុខាដល់ឡើងឆ្លងដំណំសង្គ្រោះជាតិបោះឆ្នោតឡើងវិញអ្នកសរសេរគ្រប់បែបយ៉ាងនេះគេហៅថាម៉េចទំរងលទ្ធិប្រជាតាំងតៃប្រជាជនទាំងអស់ជាអ្នកទៀមទាប្រជាជនទៀមទាមានអំណាចជាងសង្គ្រោះជាតិទៀមទាទៀតអានឹងខ្ញុំធ្វើដើម្បីអីមិនដើម្បីអនាគតយើងខ្ញុំហើយវាថាខ្ញុំផ្កាប់មកនឹងប៉ាក់ខ្ញុំឲ្យមានផ្កាប់មកនឹងប៉ាក់ទេខ្ញុំប្រាប់សង្គ្រោះជាតិក៏ធ្វើល្អជារឿងរបស់គាត់តែយើងជាជនជាតិខ្មែរមានកាតព្វកិច្ចណាការពារទឹកដីណាការពារកូនចៅណាការពារអីគេការពារសេរីភាពរបស់ខ្លួនណាអាហ្នឹងពួកយើងគេបានបោជាស្លាប់អស់ហ្នឹងយើងគាត់តែងើបឈោមានអីប្រាប់ងើបឈោបានលុយដុល្លារងើបឈោគេថាម៉េច We come cut the check that was written long ago នេះគឺជាសម្លេងនរណាគេដុកទ័រម៉ាទីនលូធើឃីងអាហ្នឹងគេត្រឹមទីលុយរបស់យើងដែលអន្តរជាតិបានឲ្យយើងយើងមកបោកលុយរបស់យើងអញ្ចឹងរំការលំបាកទាំងអស់ដែលយើងងើបឈោប្រមូលវិជ្ជាជាការលំបាករបស់យើងសង្គ្រោះជាតិគាត់គឺជាថ្នាក់ដឹកនាំមួយគាត់ទៀមទាបាក់របស់គាត់យើងក៏ទៀមទាដូចគ្នាមិនថាសង្គ្រោះជាតិបាក់ណាក៏ដោយមកបោះឆ្នោតឡើងវិញបន្តដោះលែងទាំងអស់ដោះលែងបោះឆ្នោតឡើងវិញបាក់ប្រជាជនក៏មកបោះទៅសង្គ្រោះជាតិក៏មកបោះទៅបាក់ណាក៏មកបោះដែរតែបោះឆ្នោតឡើងវិញគឺបោះឆ្នោតដែលមានការអង្គការពីអន្តរជាតិបើគ្មានការអង្គការពីអន្តរជាតិយើងទៅតែនសុយប៉ុន្តែយើងវាការពីមិនបាននិយាយអស់អញ្ចឹងមកខ្ញុំថាវាគ្មានលបរ៉ូស៊ីណាស្រួលជាងបោចេកទេវាអត់មានជាង9វិជ្ជា9វិជ្ជានេះចាជាប្រវត្តិសាស្ត្រម៉ែអាស្រួលម្ដងម៉ែអាស្រួលម្ដងពិភពលោកគេធ្វើអញ្ចឹងគេធ្វើឲ្យងាយស្រួលឥឡូវខ្ញុំសួរបងប្អូនតែលបនៅលើប្របាក់ធ្វើទេប្របាក់នេះគេធ្វើយ៉ាប់ប៉ុន្តែពេលដែលគេធ្វើបានហើយចេះតែទៅចេះតែស្រួលទៅស្រួលទៅអានោះមានអីយ៉ាងម៉េចពិភពលោកនេះងាយណាស់អញ្ចឹងឯងដោយទេលផោនអញ្ចឹងបងប្អូននៅស្រុកខ្មែរនៅខ្ញុំមើលឃើញខ្ញុំកំពុងឡាយនេះមើលឃើញប្រមាណមកពិភពលោកណាមិនមែនមើលឃើញតែខ្មែរនៅខ្ញុំនេះមួយពិភពលោកណាអញ្ចឹងមានអីយ៉ាងម៉េចវាងាយស្រួលអញ្ចឹងកុំចាញ់បោកពួកបារីកាកុំចាញ់ក៏គេគឺមានអាម្នាក់មួយនឹងមិនចង់តឈ្មោះវាវាថាយើងត្រូវទៀមទាតាមរបៀបតំណាងរាសសភាឈួតអានអាលងើពុកថ្ងាសភាគេសម្រាប់ចោលអីហ្នឹងតំណាងរាសគេបិទចោលអីហ្នឹងអាយទៀមទាតាមណាបើសភាគេមិនឲ្យចូលទេហ្នឹងអានេះអាក្បត់ជាតិហ្មងអាដេរឆានខ្ញុំល្អើមហៅឈ្មោះវាខ្ញុំល្អើមភាសាខ្មែរខ្ញុំថាខ្ញុំល្អើមខ្ញុំល្អើមមែនតើអាមួយណានិយាយចឹងខ្ញុំល្អើមហ្មងយើងជាពលរដ្ឋកាណាប្រទេសជាតិមួយចាប់មេបកប្រឆាំងដាក់គុកជាពលរដ្ឋ Take your way to the street ប្រើសំឡេងនៅលើផ្លូវនេះហើយគេហៅថាលទ្ធិប្រជាធិបតេយ្យមើលមកប្រទេសណាក៏ដោយអាមេរិកកាំងអឺម៉ែលទ្ធិប្រជាធិបតេយ្យសួរអាមេរិកកាំងមានបាតុកម្មទេមានមិនមែនត្រឹមតែបាតុកម្មជនជាតិអាមេរិកកាំងទេជនជាតិណាក៏មកបាតុកម្មបានដែរអាហ្នឹងគេហៅ Take your wayto the street ប្រើសំឡេងរបស់យើងនៅលើផ្លូវទៀមទាចុះឯងនៅប្រទេសអាមេរិកកាំងដែរមិនតែផ្លើអាផ្លើហ៎ឯងបានលុយទឹកនោមយោនអាលិតជើងយោនអាលិតជើងចិនអានេះលិតជើងយោនលិតជើងចិនតានៅអាមេរិកកាំងនៅផ្លើទៀតតវ៉ាតាមសភាឆ្កត់មែនបើតវ៉ាតាមសភាចាប់បានចាប់បាច់យើងមកប៉ៅអានោះអានេះបោកប្រាស់ហើយមានអាមួយនោះទៀតវាថាយ៉ាងម៉េចឯងកញ្ចាស់ក្បាលវាថាវាជាមនុស្សល្អវានៅអូស្ត្រាលីវាថាប្រមូលវិជ្ជាប្រជាជនអត់ងើបអាយុនយ៉ាងណៃឯងនិយាយទៅត្រូវហើយព្រោះបានប្រាក់ខែខ្ពស់គាត់នឹងងើបបាច់ដល់លេខលោកកំសាគាត់នឹងងើបបាច់អឺរ៉ុបមកទាំងអស់គាត់នឹងងើបបាច់អាមេរិកមកកាត់តោទាំងអស់អានឹងមានអីបបាក់អានេះវាបោកយើងខ្ញុំប្រាប់ហើយយួនវាចឹងវាធ្វើល្អដល់យើងចឹងប៉ុន្តែវាធ្វើល្អមកកណាត់វាបំពល់មកកណាត់សេវាខ្ញុំអត់សូវល្អថ្ងៃនេះចាម៉េចឯង